តើលោកអ្នកធ្លាប់គិតហេតុអីទេថាមនុស្សគ្រប់រូបត្រូវការអាហារដល់ផ្លូវចិត្តមនុស្សបរិភោគអាហាររាល់ថ្ងៃគឺសម្រាប់ទ្រទ្រង់ដល់ផ្លូវកាយទើបអាចអាស្រ័យជីវិតរស់បានចំណែកចិត្តរបស់មនុស្សគ្រប់រូបក៏ត្រូវការអាហារផងដែរទើបរួចផុតអំពីវិបត្តិផ្លូវចិត្តអាហារផ្លូវចិត្តរបស់មនុស្សគឺត្រូវចេះអប់រំចិត្តការអប់រំចិត្តទៅបានគឺយើងត្រូវការចម្រើនសមាធិតើមានមនុស្សប៉ុន្មានអ្នកដែលជួបប្រទះនូវបញ្ហាផ្លូវចិត្តឬវិបត្តិផ្លូវចិត្តសូមអនុមោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់ចូលរួមព្រះសម្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាធរៈហើយភ្លឺចាំងចែងណាចឹងនៅរាត្រីនេះយើងស្ដាប់កិច្ចបដិបត្តិបន្តហើយយើងក៏ចម្រើនបដិបត្តិបណ្ដាស្ដាប់បណ្ដាផងដែរអញ្ចឹងសម្រាប់ថ្ងៃនេះយើងជារៀបត្រីថ្ងៃសុក្រ500ខែស្រាបឆ្នាំចសម្រាប់ទស្សពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី31ខែសីហាគ្រិស្តសករាជ2018កម្មវិធីនៃការសិក្សាប្រតិបត្តិសមថកិច្ចវិបស្សនាកិច្ចពីមណ្ឌលវិបស្សនាធរៈព្រំដែនក្អមសំណរដែលស្ថិតនៅទីតាំងភូមិក្អមសំណរក្រោមឃុំក្អមសំណរស្រុកលើកដែកខេត្តកណ្ដាលអញ្ចឹងនៅក្នុងរាត្រីនេះយើងនឹងបានស្ដាប់អំពីកិច្ចបដិបត្តិបន្តហើយនឹងបានស្វែងយល់បន្ថែមអំពីគន្លឹះនៃការអប់រំទូទៅផ្លូវចិត្តក៏ដូចជាចំណុចសំខាន់ដែលយើងត្រូវការស្វែងយល់បន្ទាប់សម្រាប់ការអប់រំផ្លូវចិត្តនេះដូចបានប្រកាសជំរាបជូនរឿយរឿយមកហើយសម្រាប់ការតោងយកអារម្មណ៍របស់យោគីវិចារដែលជាអតិកម្មិកបុគ្គលឬក៏បុគ្គលដែលនៅមិនទាន់បានបដិបត្តិរឹងមាំចាស់ខ្លាដល់ហើយគឺយើងត្រូវធ្វើកិច្ចនៃការចម្រើនធ្វើទុកក្នុងចិត្តដោយយោនិសោមនសិការៈតាមមโนទ្វាមនេតទ្វាចិត្តណាមโนទ្វារវិថីផ្លូវចិត្តហ្នឹងគឺតោងយកអារម្មណ៍គឺកម្មដ្ឋានតែម្យ៉ាងអារម្មណ៍ដតីផ្សេងយើងទុកមួយឡែកព្រោះកិច្ចបដិបត្តិនេះมันអាចច្របូកច្របល់ឬក៏ចម្រើនម្ដង2 3ឬក៏ចម្រើនគូបគ្នាម្ដង5គឺអត់ទេនៅក្នុងការចម្រើនបដិបត្តិនេះគឺមានតែអារម្មណ៍មួយចិត្តមួយតែម្យ៉ាងព្រោះគណៈចិត្តបើទោះបីថាចិត្តនេះវាមាន89ដួង121ដួងក៏ដោយក៏វាជាប្រភេទដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងដោយបរិយាយទៅតាមប្រភេទនៃគណៈចិត្តគណៈអារម្មណ៍ទៅតាមឧបនិស្ស័យប៉ុន្តែគណៈចិត្តរបស់យោគីវិចារដែលចម្រើនបដិបត្តិនេះគឺគណៈចិត្តនោះមិនឲ្យតោងយកគណៈចិត្តច្រើនឬក៏បណ្ដោយប្រលែងអារម្មណ៍នឹងឲ្យទៅសោយនៅអារម្មណ៍ដតីច្រើនធ្វើឲ្យចិត្តកើតនៅវិតកៈច្រើនអត់ទេអញ្ចឹងក្នុងការបដិបត្តិនេះធ្វើម៉េចចិត្តរបស់យើង
មានសតិស្មារតីកំណត់តោងយកអារម្មណ៍តែម្យ៉ាងតាមមโนទ្វាគឺតោងយកអារម្មណ៍គឺកម្មដ្ឋានដែលយើងចម្រើនណាមួយសំគាល់ដល់ការបដិបត្តិដូចជាការបដិបត្តិនៅក្នុងអាណាបានសតិបានន័យថាកាលណាបើយើងចម្រើនអាណាបានសតិគឺសតិនឹងត្រូវជាអ្នករលឹកចំពោះតែដង្ហើមចេញចូលជាលក្ខណៈណាតោងយកអារម្មណ៍ចេញចូលមកតែម្យ៉ាងនេះលើសពីហ្នឹងគឺមិនត្រូវយកអារម្មណ៍ទៅគិតឬក៏បណ្ដោយអារម្មណ៍ទៅខ្វល់អ្វីដែលលើសពីហ្នឹងទេអញ្ចឹងនៅពេលណាដែលយើងបានក្រិកចិត្តបាត់អារម្មណ៍បញ្ចទ្វាចោលហើយយើងមានតែមโนទ្វាតែម្យ៉ាងយើងនឹងសង្កេតយើងនឹងពិនិត្យមើលនៅគណៈចិត្តរបស់យើងអាចតោងបានគ្រប់គ្រងបាននិងរក្សាបានងាយបើកាលណាយើងបណ្ដោយចិត្តរបស់យើងច្រើនទៅតាមអារម្មណ៍ហើយយើងមិនលះអារម្មណ៍ណាដែលគួរលះចោលទេគឺយើងមិនអាចរក្សានៅសមាធិចិត្តរបស់យើងបានណាមិនអាចសមាធិបានណាចិត្តនឹងវាមិននឹងអង្គុយចិត្តតែអង្គុយប៉ុន្តែចិត្តនឹងវាមិនស្ងប់ណាចិត្តវាអត់ស្ងប់ណាចិត្តមិនស្ងប់ព្រោះអីចិត្តវាច្រើនណាធម្មតាទេមនុស្សយើងម៉េចណាតែចាប់តពី2អ្នកឡើងទៅឲ្យប្របាក់ត្រូវគ្នាណាអារម្មណ៍ត្រូវគ្នាចិត្តមិនត្រូវគ្នាកុំថាឡាយតអ្នកដតីក្រៅតគ្រួសារគ្នាឯងនឹងក្នុងផ្ទះហ្នឹងតែចាប់តពី2អ្នកឡើងទៅវាម្លែងតែមានរឿងឯងវាម្លែងទាស់ចិត្តគ្នាទាស់សម្ដីគ្នាអន់ចិត្តគ្នាមែនទេហើយចាំបើម្នាក់ឯងបើម្នាក់ឯងវាមិនសូវមានអីទាស់ប្រមាណទេមែនទេអញ្ចឹងហើយចង់ប្រៀបពីចិត្តខាងក្នុងដូចគ្នាអញ្ចឹងណាបើកាលណាចិត្តយើងមានតែមួយអារម្មណ៍តែមួយយើងងាយគ្រប់គ្រងបានរសារបានបើចិត្តនឹងវាច្រើនគិតច្រើនយើងពិបាកគ្រប់គ្រងពិបាកតោងណាណាពិបាកតោងពិបាកគ្រប់សង្កត់ចិត្តនឹងបានអញ្ចឹងហើយបានអ្នកអប់រំចិត្តព្រះសម្មាសម្ពុទ្ធលោកថាជាអ្នកបរិបូរដោយសេចក្តីជាយាមរក្សាគ្រប់កាលទាំងពួងគ្រប់ឥរិយាបថគ្រប់កលៈទេសៈគ្រប់ពេលវេលាដែលតាមដែលអាចធ្វើទៅបានព្រោះចិត្តនេះมันអាចបណ្ដោយឬក៏ប្រឡែងតាមអំណាចចិត្តបាននឹងទៅដោយអំណាចនៃសតិនឹងជាគ្រឿងទាញតោងរលឹកដឹងតកាលណាបាត់សតិមនុស្សយើងរស់នៅសាមញ្ញធម្មតាបើថាមនុស្សដែលបាត់សតិហ្នឹងគេថាមនុស្សនឹងលប់មនុស្សនឹងឆ្កួតមនុស្សនឹងវិកលចរិតអ្នកតែមនុស្សបាត់បង់សតិហ៎មែនទេអញ្ចឹងហើយបើមនុស្សដែលនៅសតិវាមាន2វាមិនតន់ដល់លប់ទេប៉ុន្តែវាក្លោគេហៅថាមច្ឆាសតិរលឹកខុសគិតរឿងអាក្រក់ត្រេះរិះរឿងអាក្រក់នេះនៅក្នុងអង្គអរិយមគ្គទាំង8មានសម្មាសតិហើយក៏មាននៅមជ្ឈតធម៌ផ្លូវខុសគឺមច្ឆាសតិណាខុសសតិរលឹកខុសអញ្ចឹងមនុស្សយើងរាល់ថ្ងៃនេះសតិហ្នឹងចង់ប្រៀបដូចជាយើងធ្លាប់ស្ដាប់រាល់ដងហើយថាសតិហ្នឹងវាជាខ្សែរបស់ចិត្តសម្រាប់ចងចិត្តអញ្ចឹងបើកាលណាសតិហ្នឹងវាដាច់ហើយឬក៏ខ្សែហ្នឹងវាញាក់ចិត្តហ្នឹងទៅណាហើយចិត្តហ្នឹងវាទៅណោះណាសតិហ្នឹងវារលឹកទៅកាន់មច្ឆាសតិសតិរលឹកខុសទៅកាន់រឿងក្រោះខុសរឿងអាក្រក់រឿងមិនល្អចិត្តនឹងវាកើតមិនល្អដែរបើយើងពោលតាមបរមត្តគេហៅថាសតិនឹងវាជាទួចេតសិកចេតសិកនឹងវានាំចិត្តនឹងទៅឲ្យចិត្តនឹងវាស្អាតទេច
ិត្តនឹងវានៅនឹងបរិសុទ្ធទេប៉ុន្តែណាចេតសឹកនោះវានាំចិត្តនឹងទៅសតិនោះណាវានាំទៅបំណំទៅរកកន្លែងត្រូវវាត្រូវនាំទៅរកកន្លែងខុសវាខុសនឹងសតិនឹងណាអញ្ចឹងនៅពេលណាបុគ្គលម្នាក់ម្នាក់ដែលយើងមិនបានអប់រំទូលមានចិត្តនឹងសតិនឹងវាចេះតែបណ្ដោយទៅដោយអារម្មណ៍ផ្សេងផ្សេងក្នុងការរលឹកកិច្ចការងារច្បូកច្បល់ឬក៏ការងារដែលប្រកបទៅដោយអកុសលឯផ្សេងផ្សេងនេះចិត្តនឹងវាទៅជាមួយដែរហើយដល់តែចិត្តនឹងវាទៅជាមួយវាកើតរឿងហើយចិត្តសឹកនឹងវាមិនកើតរឿងទេវាកើតរឿងចិត្តឯនេះទៅវិញណាចិត្តសឹកនឹងវាមានអីវាគាត់តែណែនាំទេតាណាដល់កើតរឿងរឿងចិត្តឯនេះទៅវិញអញ្ចឹងសម្រាប់លោកយាយលោកតាបកណ្ណាដែលអង្គុយបប្រតិបត្តិនឹងយើងពិនិត្យមើលចិត្តយើងទៅថាសតិនេះវាជាសមាសតិឬក៏មជ្ឈាសតិសតិដែលរលឹកក្នុងអារម្មណ៍របស់កម្មដ្ឋានហ្នឹងឬក៏សតិហ្នឹងវាតោងយកអារម្មណ៍ដតីកាលណាបើសតិយើងតោងយកអារម្មណ៍ដតីដែលជាមជ្ឈាសតិរលឹកខុសចិត្តនឹងអារម្មណ៍ហ្នឹងក៏វាខុសទៅដែរដល់តែខុសទៅដែរវាកើតទៅជាបញ្ហាផ្សេងផ្សេងធ្វើឲ្យຕົកតោសក្តៅកហល់កាហាយកើតទៅជាអំពើទុច្ចរិតផ្សេងផ្សេងដែលកើតឡើងព្រោះតែការរលឹកខុសកាលណាកំណត់គិតខុសនៃពាក្យចាស់ថាកំណត់ខុសទង្វើក៏ខុសកំណត់ត្រូវទង្វើក៏ត្រូវណែអញ្ចឹងអាចិត្តហ្នឹងកាលណាដែលសន្សំរលឹករឿយរឿយខុសទៅអាហ្នឹងវាទៅជាកើតរឿងខុសដែរណាកើតរឿងខុសដែរកើតរឿងមិនល្អកើតរឿងអាក្រក់កើតឡើងសន្សំអារម្មណ៍រលឹកវារឿយរឿយចំពោះរឿងណាដែលมันល្អចឹងទៅវាកើតភាពសៅមងយូរយូរទៅវាកើតជាភាពក្តៅកហល់កាហាយកើតឡើងក្នុងសន្តានចិត្តរបស់យើងណាដូចសម័យព្រះក៏មានរឿងរ៉ាវជាច្រើនដែរនិយាយពីការដែលมันរក្សាចិត្តมันរក្សាអារម្មណ៍ដោយល្អប្របីហ្នឹងគឺវាងាយនឹងការតោសណាងាយនឹងការតោសកើតព្រោះតោះវាកើតចេញពីចិត្តដែលគិតហើយប្រព្រឹត្តបើគាត់ថាគិតហើយមិនប្រព្រឹត្តវាសៅមកអកុសលប៉ុន្តែបើយើងសន្សំវារឿយរឿយទៅវាមិនអាចទប់កាយចិត្តនឹងបានទេនេះមិនអាចទប់កាយឬក៏ទប់សម្ដីបានទេតែកាលណាជីវ័នចិត្តនឹងវាសោយអារម្មណ៍នឹងខ្លាំងរឿយរឿយទៅដូចបោសអញ្ចឹងយូរយូរទៅវាឡើងខ្ទុះតែឡើងខ្ទុះទៅវាធ្លាយណាឬក៏ដំបៅតកាលណាយូរយូរទៅវាទៅជាមហារីកណែវាកើតទៅជាជំងឺមហារីកអាចិត្តរបស់យើងកាលណាដែលយើងសន្សំចំពោះភាពអពមង្គលសៅមងរឿយរឿយទៅចិត្តហ្នឹងវាទៅជាវិបត្តិវាទៅជាចិត្តកើតរោគមហារីកផ្លូវចិត្តវាទៅជាចិត្តហ្នឹងកើតទៅវិបត្តិណែវិបត្តិតែយើងហៅថាលប់សតិហើយណែគិតអីរវើរវាយគិតអីតប្រេះតផ្ដាมันមានចិត្តសមាធិហ្នឹងគឺវាចេះតែទៅណាចេះតែទៅរីមាយណែតដងតាមចិត្តតាមអារម្មណ៍តាមទំនើងរបស់វាចឹងទៅណាជួនកាលកើតទៅរឿងអ្នកដតីរឿងខ្លួនឯងវាអត់សក់កើតទេកាលណាដែលយើងមិនបានគ្រប់គ្រងសតិបញ្ញាស្មារតីរបស់យើងនឹងឲ្យបានមាំទាំអញ្ចឹងចិត្តហ្នឹងมันអាចតាំងនៅជាសមាធិបានទេវាមិនខុសពីសម័យព្រះនិយាយពីនាងសមាវតីនិងនាងកន្ធយាអញ្ចឹងណាមេកន្ធយានាងសមាវតីជាអ្នកមានសតិគេហៅថាសមាសតិមែនទេ
ើងធ្លាប់ស្ដាប់ហើយរឿងហ្នឹងជាអ្នកមានសតិរលឹកនៅគុណប្រតនត្រៃរាល់ពេលរាល់វេលាហើយជាអ្នករសាននៅសិលផងជាអ្នកឲ្យទានផងជាអ្នកធ្វើនៅសមាធិផងដល់តានាងមេកន្តយាមិនសន្សំការរលឹកការប្រព្រឹត្តល្អទេសន្សំចិត្តសន្សំអារម្មណ៍គុំគួនឈ្នាននេះច្រណែននាងកន្តយាណានាងសមាវតីនឹងនាងនាងកន្តយានឹងជាមហាសិរិរបស់ស្ដេចឧទែនណាស្ដេចឧទែនដែលឧទែននឹងមានប្រពន្ធ3ណាស្ដេចឧទែននឹងមហាសិរិរ3ណាប៉ុន្តែមហាសិរិរទី1មិននិយាយទេបងគេនោះនិយាយតែ2នាក់ចុងក្រោយហ៎និយាយពីនាងសមាវតីជាមួយនឹងនាងគេហៅថាមេកន្តយាណាមេកន្តយាហើយដល់អញ្ចឹងទៅនិយាយអំពីនាងសមាវតីបានជ្រះថ្លាក្នុងការបំពេញសេចក្តីល្អរាល់ថ្ងៃចិត្តរបស់នាងក៏សុខរាល់ថ្ងៃអត់ចេះមានការទុកក្តៅកហល់កាហាយអីទេទី1នាងរក្សានៅសេចក្តីល្អសម្រាប់ខ្លួននាងហើយនាងមានបរិវារ1500នាក់ណាបរិវារ500នាក់ដែលជាទាសីហើយសត្វតែជាអ្នកព្រមព្រៀងគ្នាសត្វតែជាអ្នកមានចិត្តគំនិតស្មើគ្នាក្នុងការបំពេញបុណ្យកុសលប៉ុន្តែដល់តានាងកន្តយាអត់មានគំនិតជាបុណ្យទេប៉ុន្តែដំបូងឡើយនាងនឹងល្អតើនាងកន្តយានាងជាកូននៃព្រាមណែព្រាមដែលមានទ្រព្យសម្បត្តិមកល្មមសំគួរប៉ុន្តែនាងនឹងស្អាតណានាងមានកន្តយានឹងស្អាតសម័យថ្ងៃមួយព្រះសម្មាសម្ពុទ្ធព្រះអង្គលោកប្រមាលមើលនិស័យសត្វណាលោកឃើញថាតកូលនាងហ្នឹងនឹងសំគួរដល់ព្រះអង្គលោកទៅប្រោះប៉ុន្តែព្រះអង្គលោកពិចារណាដោយញាណរបស់ព្រះអង្គទៅឃើញថាតកូលហ្នឹងមានគ្នា3នាក់ម្ដាយឪពុកនិងកូនហ្នឹងតថាគតប្រោះបានតែ2នាក់ទេចំណែកនាងកន្តយានឹងត្រូវធ្លាក់នរកដែលចាំព្រះអង្គលោកពិចារណាទៀតថាបើអញ្ចឹងតើតថាគតក៏បីទៅប្រោះទេដែលអញ្ចឹងលោកធ្វើការត្រិះរិះពិចារណាដោយញាណរបស់ព្រះអង្គលោកឃើញថាទេតថាគតក៏បីទៅប្រោះបានពីរនាក់វិជាជាងអត់ទាំងអស់អញ្ចឹងម្នាក់ធ្លាក់នរកក៏តាមយថាកម្មចោះឲ្យតែបានពីរនាក់វាក្រានបាជាងអត់សោះហើយព្រះអង្គក៏យាងទៅប្រោះទៅដល់ព្រះអង្គគង់នៅក្រោមលប់ឈើប៉ុន្តែមុនគង់ក្រោមលប់ឈើព្រះអង្គយាងធ្វើដំណើរតាមផ្លូវហ្នឹងព្រះអង្គអធិដ្ឋានស្នាមព្រះបាទឲ្យមានជាប់នៅនឹងផែនដីដើម្បីឲ្យតាព្រាហ្មណៈព្រាហ្មណីហ្នឹងជាប្តីប្រពន្ធហ្នឹងឃើញព្រោះតាយាយហ្នឹងគាត់គេថាចេះមើលលក្ខណៈមនុស្សមាំងគលមនុស្សអីណាចេះមើលលក្ខណៈហើយព្រះអង្គលោកបរិបោទៅដោយបរិសលក្ខណៈទាំង32ប្រការមាំងគល108ហ៎ជាបុគ្គលដ៏អស្ចារ្យលើសទេវតាលើសមនុស្សដល់អញ្ចឹងព្រះអង្គក៏យាងទៅគង់ក្រោមម្លប់ឈើមួយដើមទៅហើយដល់ទៅនិយាយអំពីនាងកន្តយាជាមួយនឹងព្រាហ្មណៈព្រាហ្មណីជាឪពុកនឹងធ្វើដំណើរតាមផ្លូវមកក៏ឃើញស្នាមជើងហ្នឹងព្រាហ្មណីជាម្ដាយហ្នឹងក៏គន់គូរមើលតាមក្បួនរបស់ខ្លួនដែលបានសិក្សារៀនសូត្រហ្នឹងក៏ឃើញថាអីណែតាស្នាមជើងរបស់អ្នកណានេះមិនមែនមនុស្សធម្មតាទេណាជាមនុស្សអស្ចារ្យណា
ណាអញ្ចឹងបើសិនជាជាអ្នកណាបានប្រស្រ័យជាមួយគឺជាលៀបដល់សំណាងធម្មប៉ុន្តែអត់ដឹងថាជាស្នាមប្របាទប្រពុតទេហើយជាទូទៅធម្មតាប្រពុតជាអង្គម្ចាស់នៃយើងកាលណាព្រះអង្គយាងទៅទីណាកន្លែងណាក៏ដោយអត់មានស្នាមជើងដូចមនុស្សយើងធម្មតាទេយាងទៅគឺស្មើធម្មតាអត់មានប្រឡាក់ហើយក៏អត់មានដានដែរលុះតាទៅព្រះអង្គអធិដ្ឋានឲ្យនៅជាប់បានមានស្នាមនឹងប្រពុតជាម្ចាស់នៃយើងហើយធូលីក៏អត់មានជាមន្ទិលដល់ព្រះអង្គដែរអត់ដូចជាមនុស្សសាមញ្ញជនយើងធម្មតាទេណាប្រពុតជាអង្គម្ចាស់ហ្នឹងណាព្រះអង្គគេហៅថាជាអគ្គបុគ្គលណាហៅថាព្រះអង្គបរិបូរទៅដោយវិសុទ្ធគុណគុណរបស់ឫសុទ្ធហ្នឹងស្អាតទាំងកាយស្អាតទាំងចិត្តលើសទេវតាលើសមនុស្សហើយដល់អញ្ចឹងទៅព្រាហ្មណៈព្រាហ្មណីហ្នឹងក៏នាំកូនហ្នឹងដើរតាមស្នាមជើងហ្នឹងទៅជួបនឹងប្រពុតជាអង្គម្ចាស់កំពុងអង្គងក្រោមម្លប់ជើហើយដល់តែឃើញប្រពុតស្អាតចាប់ប្រផងមិនមែនអ្នកអក្រក់អីស្អាតជាងទេវតាទៀតព្រោះព្រះអង្គមានឆោពន្ធរង្សីផងព្រះអង្គបរិបូរដោយលក្ខណៈ32ប្រការផងមាំងគុល108ផងអនុជញ្ជនៈ80ផងអត់មានទេវតាមនុស្សព្រំណាមានដូចព្រះអង្គទេគេថាជាមហាបរិសនេះមហាបរិសមែនដូចយើងនេះឡប់ឡប់អីណាអីឧត្តមបរិសឧត្តមបណ្ឌិតអីណាជាណាំគ្នាថាតាពីទៅជាលើកវិជ្រុលវាមិនត្រូវលើកហួសដឹងគុណធម៌ហ្នឹងវាបានជាឧត្តមបណ្ឌិតជាឧត្តមស្អីណាឯណីខ្លះហើយសឧត្តមមន្ត្រីប៉ុន្តែចូលសមរភូមិកាន់កំភ្លើងឲ្យបានមកគ្រប់ទេអត់ទេសឧត្តមមន្ត្រីអីសវរៈជនខ្លះវរៈជននៅក្នុងសិនតិចអីក៏មានសវរៈជនអាខ្លះលូនក្រាបលូនក្រាបអត់មានវរៈជនទេមានវរៈងប់មានបានអីទេតែណាពេលខ្លះវាលើកហួសជាមនុស្សយើងនឹងពេលខ្លះនឹងគេចោហួសយ៉ាងដែរបានតែគេបិចោយ៉ាងទៅចោហួសយ៉ាងទៅណាគេថាហួសភ្លេចមៀតភ្លេចមៀតបានតែគេទៅសើបិចោទៅនឹងអូខុសត្រូវអីនឹងអត់ទេຕົកម្ដំសិនអញឲ្យតែបានគេទៅសើគេបិចោគេលើកដំកើងណាទៅជិតរហូសហើយដល់អញ្ចឹងទៅនិយាយពីនាងព្រាហ្មណៈព្រាហ្មណីហ្នឹងជាប្តីប្រពន្ធឃើញកាលណាក៏ឃើញនៃស្អាតណាគាត់នេះប៉ុន្តែអត់ស្គាល់ថាព្រះទេដល់អញ្ចឹងក៏និយាយស្ដីដណ្ដឹងព្រះហ្នឹងឲ្យកូនខ្លួនតែស្អាតណាកូនខ្ញុំក៏ស្អាតដែរពេញរូបពេញរាងពេញកំមហើយសមជាមួយគាត់ឯងអញ្ចឹងឥឡូវហ្នឹងខ្ញុំលើកឲ្យទៅណាលើកកូនស្រីខ្ញុំឲ្យលើកនាងកន្ធយាហ្នឹងថ្វាយព្រះណាលើកកន្ធយាហ្នឹងថ្វាយព្រះនាងកន្ធយាហើយនាងកន្ធយាហ្នឹងស្អាតបើចំណោមតែស្រីហ្នឹងវាស្អាតហើយប៉ុន្តែបើប្រៀបជាមួយនាងពំពីហ្នឹងមិនដូរទេប្រៀបជាមួយទេវតាហ្នឹងមិនកើតទេស្អាតគ្រាន់តែថាវាជាស្រីស្អាតគេមួយដែរអញ្ចឹងណាហើយដល់អញ្ចឹងទៅក៏លើកនាងហ្នឹងឲ្យទៅព្រះហើយព្រះលោកថាឥឡូវនេះចាំស្ដាប់តថាគតនិយាយរឿងឲ្យស្ដាប់បន្តិចសិនហើយចាំនិយាយគ្នាបន្តទៀតហើយដល់អញ្ចឹងទៅព្រះសម្មាសម្ពុទ្ធក៏ប្រងនិទានបរិយាយសម្ដែងអំពីកាយកតាសតិនេះ
សំដែងអំពីមនុស្សហ្នឹងប្រកបដោយអាការៈទាំង32ដូចនិយាយលោកតាសូត្រដល់ថ្ងៃអញ្ចឹងអធិមិញអធិមាសមង្កាយេកេសាសលោមីរោមអ្នកខាក្រចកតន្តាថ្មិញតៈចោស្បែកម៉ាំងសាំងសាច់អាហារោសសាយអធិឆ្អឹងអធិមិញចាំងគូក្នុងឆ្អឹងវៈកាំងតម្រងប៉ះសាវៈបេះដូងថ្លើមវាវកាពះអពវៀនតូចពវៀនធំមហាថ្មីអាហារចាររហូតយើងដល់ម៉ូតតន្តេទឹកម៉ូតបតតាំងប្រមាត់សេមហាំងស្លេះពពុះទុះលោហិតាំងឈាមសេតោញើសមេតោខ្លាញ់ខបអសពទឹកណេកវៈសាខ្លាញ់រាវកេឡាទឹកមាត់សង្ឃេនិកាទឹករំអិលលសិកាទឹកសំបោម៉ូតតន្តេទឹកម៉ូតយើងសូតអនុឡោមបដឡោមដល់អញ្ចឹងព្រះលោកបរិយាយថាអត្តភាពនេះមានអាការៈ32វត្ថុ2មុខហើយរំពាត់ដោយស្បែកហើយមានឆ្អឹងជាគ្រឿងជា300កំណាត់មានសរសៃជាគ្រឿងហុំព័ទ្ធឆ្អឹងហើយក្នុងអត្តភាពនេះมันល្អទេណាมันស្អាតมันប្រសើរទេហើយដល់អញ្ចឹងទៅក៏ព្រះអង្គលោកបរិយាយបដិគោលនឹងគូផ្ពើមរអាមនៅអត្តភាពនេះហើយព្រះអង្គលោកសម្ដែងបត្រៃលក្ខធរណាថារូបកាយនេះជារៀមនាមនឹងរូបមិនទៀងជាទុក្ខអនត្តាអស់ទៅសូន្យទៅមិនមែនជារបស់ខ្លួនទេណាដល់ព្រះអង្គបរិយាយចឹងទៅព្រះអង្គលោកសម្ដែងចប់មាតាបិតារបស់នាងកន្ធយាហ្នឹងក៏បានសម្រេចទៅជាអនាគាមិបុគ្គលបានសម្រេចមគ្គផលបានសម្រេចមគ្គផលហើយដល់មុនបញ្ចប់ពធទេសនាព្រះអង្គលោកថាងឲ្យតថាគតយកនាងកន្ធយាអមិចបើក្នុងពោះសត្វតមោតសត្វតលិមុឲ្យតថាគតទៅយកអមិចកើតណាកាលតថាគតព្រះដឹងមាននាំកូនស្រី3ស្អាតស្អាតជាងនឹងមកមកថ្វាយតថាគតតថាគតខ្ចីមើលផងសម្បត្តិឯនាងកន្ធយានោះនាងនោះគ្រាន់តែឮចឹងខឹងតែហ្មងនាងកន្ធយាណាខឹងព្រះថាអីតែស្រឡាញ់ឯងក៏ហីចោះចាំបាច់ប្រអប់ឯងថាអក្រក់សិតតែម៉ូតសិតតែលិមក់ខឹងព្រះគុំព្រះទុកនាងនឹងខឹងប៉ុន្តែម៉ែឪនោះបានសម្រេចធោះហើយដល់នាងនឹងខឹងគុំទុកដំបូងស្រឡាញ់ព្រះប៉ុន្តែហើយដល់ពីស្រឡាញ់ស្អប់វិញហើយអញ្ចឹងបានព្រះសម្មាសម្ពុទ្ធក្រោយពីត្រាស់ដឹងព្រះអង្គលោកសម្ដែងអំពីហេតុដែលនាំឲ្យមនុស្សកើតនៅសេចក្តីស្រឡាញ់សេចក្តីស្អប់ក្នុងលោកមាន4យ៉ាងទី1សេចក្តីស្រឡាញ់កើតពីការស្រឡាញ់មួយទៀតសេចក្តីស្រឡាញ់កើតពីការស្អប់ទី3សេចក្តីស្អប់កើតពីការស្រឡាញ់ទី4សេចក្តីស្អប់កើតពីការស្អប់នេះមនុស្សក្នុងលោកដែលស្អប់ដែលស្រឡាញ់គ្នាអ្នកខ្លះស្រឡាញ់ព្រោះតែស្រឡាញ់ស្មោះស្មាពិតប្រាកដមែនអ្នកខ្លះដំបងស្អប់ទេគេហៅថាស្រឡាញ់កើតពីស្អប់ស្អប់ចង់ងប់ប៉ណ្ណមិនដឹងអីម៉េចថាចូលឡើងចង់ក្រោយស្រឡាញ់គ្នាទៅណាដូចអ្នកខ្លះអញ្ចឹងណាបានគ្នាជាប្តីប្រពន្ធជូនកាលទៅដំបងមានតដាស្នេហាស្នេហឺតស្អីគ្រឺតគ្នាខឹងគ្នាចង់ងប់ទៅហើយប៉ណ្ណមិនដឹងអីយ៉ាងម៉េចចង់ក្រោយតែទៅបាក់ចិត្តស្រឡាញ់គ្នាអញ្ចឹងទៅបានកូនពី3លេងអញ្ចឹងទៅណាអាហ្នឹងទៅអញ្ចឹងអាហ្នឹងស្អប់ប៉ុណ្ណឹងហើយមកស្រឡាញ់ទៀតដឹងប្រមាណទៅណាមិនមានអញ្ចឹងណាហើយពាក្យចាស់ច្រើនថាស្អប់ចពប់លើហ៎ពាក្យចាស់ថាសេចក្តីស្រឡាញ់សេចក្តីស្អប់កើតព្រោះសេចក្តីស្រឡាញ់អ្នកខ្លះដំបងស្រឡាញ់ឯងប៉ុន្តែដល់តែពេលការស្រឡាញ់มันបានដូចចិត្តប្រែคลายមកជាស្អប់វិញណា
អ្នកខ្លះមានដូចនាងកន្ធយាហ្នឹងតបោស្រឡាញ់ព្រះប៉ុន្តែហើយតែពីស្រឡាញ់มันបានដូចបំណងឲ្យព្រះប្រអាប់ថែមទៀតខឹងគុំព្រះទៅជាស្អប់វិញគុំទុកថាម៉េចឯងណាចាំមើលតាអញថ្ងៃក្រោយស្គមស្កាងស្ពងពោះអញនឹងតាមធ្វើបាបណាសមណៈកោដំឯងឲ្យដឹងដៃម្ដងគុំទុកមកដល់អញ្ចឹងបរិកម្មរឿយរឿយអាការស្អប់ហ្នឹងណាការស្អប់ហ្នឹងគេហៅថាសេចក្តីស្អប់ការព្រោះការស្រស្រឡាញ់មនុស្សយើងក៏ចង់ដែរខ្លះស្រឡាញ់គ្នាណាលោកល្អើនមិត្តភ័ក្តិសាច់ញាតិផ្សេងផ្សេងជួនកាលអូបាយមួយចានលែកចេញជា2ឯណាកែវមួយផឹក2អ្នកប៉ុន្តែចាំមើលតែឆ្លោះគ្នាចាំទៅណែតាមត្រូវគ្នាកុំថាតែផឹក2អ្នកអង្គុយក្បែរអញចេញអង្គុយផងណែអាហ្នឹងអញ្ចឹងគេទេហើយដល់អញ្ចឹងទៅអ្នកខ្លះទៀតគេថាសេចក្តីស្រឡាញ់សេចក្តីស្អប់កើតពីការស្អប់ខ្លះស្អប់កើតពីស្អប់ហ្នឹងគឺស្អប់មកគឺឃើញគិតតែពីស្អប់ហើយអាការស្អប់ហ្នឹងវាស្អប់ដែលហេតុ2យ៉ាងទី1ស្អប់ព្រោះតែការច្រណែនទី2ស្អប់ព្រោះតែកម្មពៀវរាមនុស្សយើងស្អប់គ្នាហ្នឹងព្រោះតែច្រឡែនព្រោះតែមិនដូចចិត្តហ្នឹងហើយមួយទៀតស្អប់ព្រោះអីព្រោះតែកម្មពៀវរាមនុស្សខ្លះណាមិនដែលធ្វើអីគ្នាទេហើយក៏មិនដែលមានគំនុំអីជាមួយគ្នាពីមុនមកដែរប៉ុន្តែឃើញគ្នាមិនបានឲ្យតែឃើញគ្នាដូចជាកើតចិត្តក្តៅមួម៉ៅក្តៅកហល់កាហាយដូចតែចង់តែកាប់សម្លាប់គ្នាអញ្ចឹងណាចង់តែរករឿងឃើញគ្នាកាលណាដូចគេឈួលភ្លើងឆេះអញ្ចឹងអាហ្នឹងគេហៅថាកម្មពៀវរីជាប់កម្មពៀមនុស្សខ្លះជួនកាលអត់សួរថាអ្នកហ្នឹងធ្លាប់ធ្វើអីគ្នាទេធ្លាប់មានគំនុំថាអត់ទេប៉ុន្តែដូចស្អប់ហ្មងឃើញមុខអាគាត់ហ្នឹងស្អប់ហ្នឹងស្អប់មែនតើហើយគ្នាមិនធ្វើអីផងណាវាអញ្ចឹងណាអាហ្នឹងគេហៅថាវាកម្មពៀវរីវាទាញទៅចឹងទៅហើយជួនកាលអ្នកហ្នឹងមានអាក្រក់ឯគ្នាល្អប៉ុន្តែមិនដឹងថាយ៉ាងម៉េចវាចិត្តតែស្អប់អញ្ចឹងទៅអាហ្នឹងវាមកពីកម្មពៀអជួនកាលអ្នកខ្លះទៀតជួនកាលទៅនិយាយសម្ដីតែល្អល្អអញ្ចឹងប៉ុន្តែគេស្ដាប់ទៅអាក្រក់គេស្ដាប់ទៅឲ្យតែលឺសម្ដីគាត់ហ្នឹងកាលណាដូចគេស្អប់ទៅហ្មងប៉ុន្តែគាត់ហ្នឹងនិយាយល្អទេគាត់មិនមែននិយាយអាក្រក់ឯគាត់និយាយល្អប៉ុន្តែឲ្យតែគេស្ដាប់ពេលណាហ្នឹងអាក្ដៅកាហាយទៅហ្មងអាហ្នឹងឯងគេហៅថាកម្មពៀស្អប់ព្រោះពៀវរីណាជួនកាលមានពៀវរីជាប់មកតាមអាហ្នឹងចឹងមានពៀចឹងថាមនុស្សយើងអញ្ចឹងព្រះលោកសម្ដែងហេតុសេចក្តីស្រឡាញ់ស្អប់ហ្នឹងព្រោះហេតុហ្នឹងអញ្ចឹងហើយបានយើងកាលណាបើអប់រំចិត្តទាំងអស់គ្នាទៅមនុស្សចេះមានមេត្តាធម៌ចេះយោគយល់ចេះសន្តោសចេះឲ្យអភ័យគ្នាចេះសុខហើយមានកម្មមានពៀវរីហ្នឹងក៏មិនចងកម្មចងពៀវរីគ្នាដែរហើយក៏មិនចេះច្នៃមិនចេះឈ្នានេះគ្នាដែរហើយដល់នាងកន្ធយាហ្នឹងមានអីចាប់តាំងពីថ្ងៃហ្នឹងមកគុំទុកដល់តែគុំទុកទៅបរិកម្មហ្មងថ្ងៃដល់ឲ្យក្រោយមកទៅណោះឪពុកមីណោះនាំនាងហ្នឹងទៅថ្វាយដល់ស្ដេចឧទានព្រោះឃើញថាស្អាតណាស់មនុស្សធម្មតាយកមកកើតទេនាងហ្នឹងនោះស្អាតណាស់អញ្ចឹងហើយនាងហ្នឹងស័ក្តិសមធ្វើជាមហេសីស្ដេចព្រោះស្ដេចអ្នកមានអំណាចមានឋានៈមានទ្រព្យច្រើនបានវាស័ក្តិសមជាមួយនាងអើវាមិនខុសឥឡូវហ្នឹងទេស្អីស្អីស្អាតស្អាតតែងខ្លួនលាបព្រមរៀបម្សៅបរោះសាមញ្ញធម្មតាទៅយកកើតអីឲ្យទៅថ្លែងម្សៅនឹងឲ្យមិនគ្រប់ផងមែនទេផងអញ្ចឹងហ៎ណាមានណាអញ្ចឹងហ៎លេងគ្រាន់តែម្សៅធ្វើខ្លួនឯង4-500ដុល្លារមុនចេញពីផ្ទះហ្នឹងឯងអ្នកបរោះធម្មតាហ្នឹងទៅចិញ្ចឹមហួសហីវាដល់តែគេវល់លុយសល់វល់ម៉ឺនដុល្លារហ្នឹងបានគេចិញ្ចឹមហួសមែនទេបានស្កើកញ្ចក់លេខកាលេខកា2-300ឯងធ្វើការមួយថ្ងៃបាន4-50,000ឬខ្មែរដេកផ្លូវដល់
ហត្ថផលគេគេមកឲ្យហត្ថផងមែនទេណាអានោះវាចឹងណាអាហ្នឹងហ្នឹងរឿងពីដើមហ្នឹងក៏វាមិនខុសពីឥឡូវហ្នឹងចឹងដែរហើយចឹងបានថាអ្នកខ្លះទៅស្រឡាញ់គេល្អស្រឡាញ់គេឆោតឆាយមើលកាយវខ្លួនយើងផងកុំឃើញតែលយលយពេកប្រយ័ត្នទឹកភ្នែកជូតក្បាលជង្គង់ទៅហើយតែប៉ះអ្នកជើងល្អទៀតឃ្លានតែមានបានអង្គុយតែឆ្កឹះកញ្ចក់អត់ធ្វើអីទៀតអាហ្នឹងអង្គុយតែបំផ្លាញដូចនាងកញ្ជើឆ្លុះចឹងណាអាហ្នឹងទឹកភ្នែកហើយតែអស់តែទ្រព្យសម្បត្តិឲ្យគេចាយគេធាក់ក្បាលចោលហើយមិនបាច់ឆ្ងល់ទេអាហ្នឹងវាចឹងមែនទេអានេះជាសេចក្តីពិតចឹងចឹងបានព្រះលោកថាការរើសគូសកលរើសឲ្យស្មើភាពគ្នាកុំឲ្យខ្ពស់កុំឲ្យទាបមកសមល្មមហើយវាមានដែរអ្នកពស់អ្នកទៀបនឹងជួងកាលទៅគេអ្នកមានស្ដុកស្ដំគេយកអ្នកក្រចឹងដែរប៉ណ្ណាគេក្រតរូបប៉ិនចិត្តកំណត់គេបានអាហ្នឹងវាសក់ពួកគេហើយហើយតែអត់ទេឥឡូវឃើញនេះវាមានចឹងហើយយើងទៅធ្វើដូចគេមិនកើតអត់បានទេដល់ចឹងទៅឪពុកមីហ្នឹងនាំនាងគន្ធយាហ្នឹងទៅថ្វាយស្ដេចឧតេនហ្នឹងដល់តែទៅថ្វាយស្ដេចឧតេនហ្នឹងទៅក៏ឧតេនហ្នឹងតែងតាំងជាមហេសីទី3ព្រោះមានមហេសី2មុនរួចហើយតែមាន2ហើយតែអញ្ចឹងក៏តែងតាំងជាមហេសីទី3ដល់តែងតាំងជាមហេសីទី3ទៅយាងនាងហ្នឹងបានអំណាចហើយណោះអាការរលឹករឿយរឿយសន្សំគុំគួនជាមួយប្រពន្ធណាវានៅតែងំក្នុងចិត្តអញ្ចឹងហើយដល់អញ្ចឹងទៅបានធ្វើជាមហេសីអំណាចមានហើយព្រោះជាប្រពន្ធស្ដេចហើយនោះអញបានសិតហើយប៉ុណ្្នឹងថ្ងៃមួយព្រះសម្មាសម្ពុទ្ធព្រះអង្គលោកយាងបានបាទនៅក្នុងក្រុងណានាងកន្ធយាដឹងតែព្រះសម្មាសម្ពុទ្ធព្រះអង្គយាងមកបណ្ឌបាទក្នុងក្រុងណានាងនឹងជួលអ្នកក្រុងនឹងឲ្យជេរប្រពន្ធគ្រប់ភូមិគ្រប់ស្រុកទាំងអស់ជេរយកហ្មងជួលជេរដល់តែជេរព្រះសម្មាសម្ពុទ្ធជេររហូតទៅឯណាក៏គេជេរនិយាយពីអានន្តហើយព្រះអង្គហើយបណ្ឌបាទស្រុកនឹងមិនកើតទេសបោតជនអាសប្បរោះជនពាលណាព្រះអង្គនិមន្តទៅផ្លូវផ្សេងទៅផ្លូវនេះមិនកើតទេគេមើងងាយគេប្រមាថបច្ចេស្ដាព្រះអង្គណាដល់អញ្ចឹងព្រះលោកសួរថានេះអានន្តចុះបើសិនជាអ្នកឯងទៅផ្លូវទៀតផ្សេងទៀតហើយកណៅតាជេរអញ្ចឹងទៀតអ្នកឯងធ្វើម៉េចទៅផ្លូវផ្សេងទៀតទៅព្រះអង្គអាចចុះបើផ្លូវផ្សេងទៀតកណៅតាជេរអញ្ចឹងទៀតអ្នកឯងទៅឯណាទៅអានន្តទៅផ្លូវផ្សេងទៀតទៅព្រះអង្គដល់សួរតើនៅតែឃើញតែគេជេរអញ្ចឹងតើអានន្តឈប់ព្រះអង្គមិនដឹងទៅឯណាទៅឯណីមកគេជេរគ្រប់កន្លែងអញ្ចឹងបានព្រះលោកថាអានន្តគេជេរក៏ជេរទៅយើងនៅតែស្ងៀមទៅអានន្តគេជេរគេហត់គេឈប់ជេរហើយបន្តិចទៀតគេឈប់ជេរដល់ព្រះអង្គយាងបណ្ឌាធម្មតានាងកន្ធយាជួលគេជេរជេររហូតដល់អ្នកជេរជេរដល់ដល់រឹងមាត់ជេរលេងកើតឈប់ជេរណែអញ្ចឹងបានថារឿងជេរគ្នានោះវាមកមានជេរទៅជេរមកទេបើជេរតែម្ខាងម្ខាងនៅតែស្ងៀមគឺមានជេរគ្នាកើតទេចាំមកពាកចាស់ថាផ្ទះដៃម្ខាងវាមិនលឺទេដល់ផ្ទះដល់ពីរបើមិនលឺប្តីប្រពន្ធអញ្ចឹងដែរឆ្លោះគ្នាមិនមែនសក់សក់ឆ្លោះតែម្ខាងកើតទេបើឆ្លោះតែម្នាក់ម្នាក់ទៀតឆ្លោះនោះគ្មានរឿងកើតទេគឺអញ្ចឹងទៅបានតែបើថាខ្លាំងរៀងខ្លួនហើយអាហ្នឹងខ្លោចរៀងខ្លួនហើយមិនបាច់ទៅឆ្ងល់ទេអាហ្នឹងមានតែប៉ុណ្្នឹងមែនទេចាំបើដឹងតែឆ្លោះជាមួយអាណាបើឆ្លោះគេឆ្លោះតបវាមិនដឹងបានឲ្យឆ្លោះហើយបើសិនជាថាតែឆ្លោះជាមួយគេអាប្រកាច់យកហើយចង់ខ្លាំងអីមកចង់អីយូយូបែកចានបែកឆ្នាំងបែកមុខបែកមាត់ឥឡូវហ្នឹងហើយបើមួយមាត់តូចមាត់ធំទៅមួយនៅស្ងាត់ស្ងៀមយូយូស្ដីគេមាត់គេមិនថាយូយូមិនដឹងនិយាយជាមួយនរណាវាមិនស្ងាត់ដែរហើយមនុស្សវាមិនដាណាអង្គុយទៅរឿងតែរហូតទេជួងកាលពីរឿងមកដងមកកាលអញ្ចឹងទៅវាវណ្ណាស់តែចង់តែឈ្នះគ្នាទៅមនុស្សយើងហ្នឹងអញ្ចឹង
គេថាអញរៀងខ្លួនណាអាស្មិមានះអង្គធរថាស្មិមានះសេចក្តីប្រកាន់ខ្លួនហើយដល់អញ្ចឹងទៅជួលគេជេររហូតដល់គេឈប់ជេរអស់ទៅនាងកន្តញ្ញានឹងកាន់តែក្តៅទៀតអីសាមណៈគោដំមុខព្រះទៅជេរប៉ុណ្ណឹងឈឺទៀតណាខឹងជេរព្រះមិនបានព្រះមិនឈឺកាន់តែក្តៅទៀតណាអញ្ចឹងថាមនុស្សណាដែលកងបៀតបៀនគេហើយគេមិនបៀតបៀនតបខ្លួនឯងចង់លប់ខ្លួនឯងដល់អញ្ចឹងទៅឃើញនាងសមាវតីជាសាវករបស់ព្រះហ្នឹងជាមហេសីរបស់ស្ដេចអតែនណាទី2ណោះដល់អញ្ចឹងទៅក៏កើតចិត្តគិតថាអញធ្វើអីសមណៈគោដំមិនបានទេអញ្ចឹងអញនឹងធ្វើបាបនាងសមាវតីដើម្បីបិឈឺសមណៈគោដំណាបានទៅរករឿងនាងសមណៈនាងសមាវតីនឹងរហូតដល់ខ្លែងធ្វើបាបធ្វើទុកបុកម្នេញរហូតដល់គប់ខិតជាមួយឪពុកមេយកប្រេងរុំពាត់ទសោចាក់ប្រសាទដុតនាងសមាវតីហើយនាងសមាវតីហ្នឹងមានតកាទៅរឿងហ្នឹងវែងប៉ិនចង់និយាយអស់មកគាត់និយាយកាត់កាត់បន្តិចបន្តិចទៅណាយាណារឿងហ្នឹងវែងណាមិនចង់និយាយឲ្យវែងពេកទេវែងពេកអស់មកបយលធរគាត់តែលើកជាឧទាហរណ៍បន្តិចបន្តិចមកទេហើយដល់អញ្ចឹងទៅមុនហ្នឹងអាភ្លើងដែលកំពុងតែឆេះសន្ធោសន្ធៅហ្នឹងនាងសមាវតីណានៅពេលនោះថ្ងៃឧបោសថសិលនៅពេលហ្នឹងក៏ឃើញភ្លើងឆេះហើយនៅពេលហ្នឹងក៏សួរទៅទាសីទាំង500នាក់សួរថានាងទាំងអស់គ្នាមិនទៅឥឡូវភ្លើងឆេះហើយនាងភ័យនាងតក់ស្លុតទេតាទេមិនភ័យមិនតក់ស្លុតទេមនុស្សកើតស្លាប់ធម្មតាទេសត្វទាំងឡាយមានកម្មជារបស់ខ្លួនអញ្ចឹងយើងប្រកាសជាមានកម្មពីអតីតហើយអញ្ចឹងព្រមទទួលទៅដល់អញ្ចឹងអត់មានអ្នកកើតទុកទេដល់អញ្ចឹងនាងសមាវតីនឹងក៏ប្រាប់ថាពិតមែនហើយអ្នកទាំងអស់គ្នានេះជាកម្មរបស់យើងជាតិមុនទេយើងមិនខឹងនាងកន្តយាយើងមិនខឹងឪពុកមាននាងកន្តយានឹងទេនេះជាកម្មរបស់យើងសូមឲ្យអ្នកទាំងអស់គ្នានឹងគេបានសក់ចោះទាំង500អ្នកនឹងក៏នាំគ្នាអង្គុយសមាធិដោយស្ងៀមនៅក្នុងប្រាសាទចុះបើភ្លើងក្រមប្រាសាទ7ជាន់ឆេះអស់ហើយមានតើណាកើតនៅតែលើនឹងមានតើណារួចហើយចៃដន្យថ្ងៃហ្នឹងព្រះជាព្រះអង្គលោកយាងចេញពីក្រុងទៅជនបទឆ្ងាយបាត់ទៅនាងហ្នឹងបានឱកាសដល់ចឹងទៅក៏នាំគ្នាអង្គុយសមាធិទៅក៏ឆេះស្លាប់ទៅទាំងអស់គ្នា500ហ្នឹងអស់អាយុទៅតកើឋានសួរអស់ទៅ500ហ្នឹងហើយដល់កម្មអកុសលហ្នឹងមកស្ដាច់មកវិញដឹងដំណឹងថាមហាសីនាងសមាវតីត្រូវភ្លើងឆេះក្នុងប្រាសាទហើយក៏ដឹងថាគ្មាននរណាទេក្រៅតែពីនាងកន្តយាហ្នឹងប៉ិនវាមិនច្បាស់ដើម្បីបញ្ជាក់កុំឲ្យការគិតរបស់ខ្លួនវាខុសហ្នឹងព្រោះធម្មតាស្ដាច់ដែលប្រកបដោយបញ្ញាស្មារតីមិនចេះតែជឿទេដល់អញ្ចឹងចង់ពិសោធន៍មើលដល់អញ្ចឹងព្រះអង្គលោកធ្វើជាការសោចសบายទៅវិញផ្ទះដៃចុះអ្នកណានេះណោដឹងចិត្តយើងយ៉ាងហ្នឹងយើងចង់សម្លាប់នាងសមាវតីនឹងយូរហើយប៉ុន្តែនាងនឹងវាជាប្រពន្ធយើងសម្លាប់ទៅខ្លាចគេថាវាមិនកប់បីវាមិនគួរហើយចុះអ្នកណាមកដឹងចិត្តយើងនេះទៅសម្លាប់មកជំនួសយើងនេះបើយើងដឹងយើងឲ្យរង្វាន់ជាទីគាប់ចិត្តណែអានេះប្រហែលប្រឆោតដាក់នុយដាក់នុយដើម្បីចាប់ចោលចាប់អ្នកដៃដល់ហើយដល់តកម្មវាឲ្យផលណានាងកន្តយាហ្នឹងគេគប់គួរគេថាគ្មានណាទេព្រះអង្គទូមង្គមហ្នឹងហើយដឹងចិត្តព្រះអង្គជាងគេហ្នឹងកុំឲ្យព្រះអង្គពិបាកសម្លាប់នាងដឹងជំនួសចោលហើយនេះតែសុំខ្លួនតែសារភាពអត់គេអត់តន់ហៅមកសួរចម្លើយផងណាតែឆ្លើយមុនបាត់ហ្នឹងឆ្លើយមុនថាទូមង្គមហ្នឹងហើយព្រះអង្គដឹងចិត្តព្រះអង្គមិនឲ្យព្រះអង្គបាបមិនឲ្យព្រះអង្គមានទោសទេទូបង្គំសម្លាប់នាងនឹងជំនួសព្រះអង្គណាព្រោះនាងនឹងកើតទេ
អោប្រិជានឹងដឹងអោប៉ិតប្រកបនាងនឹងមែនដូចជាការគិតបោះអញដំបងលោកគ្រាន់តែស្មាននេះប៉ុន្តែដើម្បីឲ្យច្បាស់ចង់បានថាធ្វើអ្វីក៏ដោយឲ្យច្បាស់កុំឲ្យកើតកំហុសគឺគិតវាឲ្យច្បាស់មុននឹងធ្វើអញ្ចឹងបានពាក្យចាស់លោកថាត្រូវគិតមុនគូកុំគូឲ្យបានគិតណែអញ្ចឹងមុននឹងនិយាយពាក្យបុរាណថាមុននឹងនិយាយអ្វីមួយត្រូវកលាស់អណ្ដាតនឹងឲ្យបាន100ចុំសិនចាំកលាស់កុំចេះតែកលាស់នាំកាតទោសអត់គិតថាសម្ដីនឹងវាមាននៅអកុសលឬក៏សម្ដីនឹងវាផ្ដាល់ផលមកជាអាក្រក់យ៉ាងណាកាតទុកកាតទោសអញ្ចឹងបានថាមនុស្សឆ្លាតគេទុកចិត្តទុកអារម្មណ៍មិនចេះតែពោលតាមចិត្តតាមអារម្មណ៍ដែលយើងគិតទេអញ្ចឹងមិនថាអារម្មណ៍នៅកាលណាយើងមិនបានអប់រំវាចេះតែផ្លេកផ្លោចតាមចិត្តតាមអារម្មណ៍ហើយណាអញ្ចឹងហើយនៅពេលហ្នឹងនោះនាងកន្ធយាហ្នឹងសារភាពហើយក៏ស្ដេចហ្នឹងក៏មិនទាន់យកទោសឲ្យដែរស្ដេចហ្នឹងក៏ថាអញ្ចឹងល្អហើយឥឡូវនេះនាងដុតនាងសម្លាប់នាងសមាវតីនេះតាមម្នាក់ឯងឬក៏មានគ្នាមានបងមានប្អូនទេមានអ្នកចូលរួមអើចាំទៅហៅគ្នាមកអ្នកណាខ្លះជាបងជាប្អូនជាសាច់ញាតិមិត្តនឹងដែលរួមកំណត់ដុតនាងសមាវតីនឹងហៅមកយើងនឹងឲ្យរង្វាន់ជាទីគាប់ចិត្តណាហើយដល់នាងនោះទៅដល់ប្រាប់ឪពុកមីប្រាប់បងប្អូនប្រកាសសាច់ញាតិនឹងអាជុំគ្នាទាំងអស់ហោស្ដាច់ពេញចិត្តយើងហ៎យើងបានសម្រាប់នាងសមាវតីឥឡូវស្ដាច់ហៅទៅយករង្វាន់នៅព្រះរាជវាំងទៅបានរង្វាន់ហើយហើយនិយាយពីអ្នកលោភលន់នោះអាអត់សាច់ញាតិគេនឹងក៏សុំចោះឈ្មោះខ្ញុំមួយផងសុំចោះឈ្មោះខ្ញុំមួយផងទៅយករង្វាន់គេណែអាលោភលន់ណាអត់ដឹងថារង្វាន់នឹងស្អីទេតែលោភលន់ទៅទៅយករង្វាន់ដល់អញ្ចឹងទៅមកទ្រពធំតែដល់ចូលវាំងស្ដេចសួរថាអាម៉េចហើយក្រុមញាតិរបស់នាងមកជុំគ្នាឯនៅយើងនឹងបានប្រគល់រង្វាន់ឲ្យនិយាយថាព្រះអង្គគ្រប់ចំនួនហើយអត់មានបាត់ម្នាក់ទេដល់អញ្ចឹងស្ដេចថាអើល្អអញ្ចឹងអាម៉ាតបាត់ទ្វារវាំងទាំងអស់ចាប់ចងស្លាបសេកយកទៅកាត់កកចោលទាំងអស់ហើយនាងកន្ធយាហ្នឹងកំទាន់សម្លាប់វាយកវាទៅចងភ្ជួរហើយអាលសាច់វាហើយប្រឡាក់អំបិលឲ្យវាស៊ីអាហ្នឹងវាសំកម្មពីវរាវាសេះសាល់ពីហ្នឹងសម្លាប់ហើយយកទៅកប់ទំកោភ្ជួរវាបដាច់ក្បាលវាចោលរបស់នោះនេះដល់អ្នកទៅចោះឈ្មោះសំទទួលអំណោយហ៎ឬតើទៅកាត់ក្បាលចោលទេទូមកុំអត់ជាប់សាច់ឈាមអីជាមួយទេមកតាមគេយករង្វាន់ទេតែឲ្យតែមកសោះក្រុមញាតិទាំងអស់មានរួយខ្លួនឯណាទៅមកទាំងអស់មកទ្រប់ហ្នឹងអាហ្នឹងទៅទាំងអស់មកទ្រប់ហ្នឹងស្លាប់ទៅនាងសមាវតីទៅឋានសួគ៌ស្លាប់ដល់នាងកន្ធយាហ្នឹងមែនឯណាស្លាប់ទៅនរកទាំងអស់ហ្នឹងអានេះជាការខុសចង់និយាយពីគំនិតដែលខុសនៃគំនិតដែលខុសហើយនាងសមាវតីបើសិនជាអ្នកមច្ឆាតថេយល់ផ្ទុយវិញណាចុះនាងសមាវតីសិតតែធ្វើបន់ធ្វើកសាលធ្វើភាវនាចាំមិនក៏អាយុខ្លីត្រូវគេដុតអញ្ចឹងវាអ្នកមច្ឆាតថេហ្នឹងគេបានពាក្យថាហ្នឹងហើយមកពិសិលខ្លាំងពេកបើងាប់ឆាប់អញ្ចឹងគេថាអញ្ចឹងឥឡូវហ្នឹងមានមកកណោជួងកាលមកពីធ្វើបន់វិញជួងកាលទៅផ្ទះវិញឲ្យងាប់ឯថាហ្នឹងហើយបន់ខ្លាំងពេកងាប់ឲ្យអញ្ចឹងហើយបន់ខ្លាំងពេកមកវិញកើតរឿងរ៉ាវឯងជួងកាលបន្ទោសមកពីបន់ប៉ុន្តែអត់បន្ទោសថាកម្មខ្លួនឯងទេបន្ទោសបន់ទៅវិញហើយអ្នកសធាលមមកពពបន់ខ្លួនឯងអស់តាមពាក្យសម្ដីគេថា
ហើយដល់នាងសមាវតីយោតោណោកម្មពៀវិជាតិមុននោះទេបច្ចុប្បន្ននាងនឹងល្អហើយតាប៉ុន្តែជាតិមុនណោជាតិមុនដុតបច្ច័យកពុទ្ធណោព្រះអង្គគង់សមាធិចូលនិរោធសមាបត្តិនៅឆ្នេរស្ទឹងនាងសមាវតីជាតិមុនជាមហេសីស្ដេចដែរមានទាសី500ហ្នឹងនាំគ្នាទៅងូតទឹកសបាយលេងក្នុងស្ទឹងដល់លេងយូរទៅវាល្ងាណាមគ្នាដុតប្រៃមាត់ស្ទឹងនឹងអាំងមានអីមានដុតប្រៃដុតឆេះទាំងបច្ច័យកពុទ្ធនឹងទៀតដុតដបងអត់ចេតនាទេអត់បាបទេប៉ុន្តែដល់តែឃើញភ្លើងឆេះរោរោលហើយម្ដុំនឹងមិនឆេះតែឃើញបច្ច័យកពុទ្ធគង់នៅទីហ្នឹងភ័យដល់អញ្ចឹងគិតថាបច្ច័យកពុទ្ធហ្នឹងបរិជ្ជាជ្រះថ្លាតែងតែបូជាគ្រឿងសក្ការៈនិមន្តតែឆាន់ក្នុងវាំងជាអចិន្ត្រៃយ៍ឥឡូវនេះពួកយើងនាំគ្នាបំផ្លាញលោកឲ្យលោកឆេះអញ្ចឹងឥឡូវនេះដើម្បីបាត់ផោះតាងយើងដុតលោកបរហើយត្មងនេះអាពីមុនហ្នឹងអត់ចេតនាមានដឹងអីអត់បាបទេតែជាតិអាចុងក្រោយនេះគិតបំបត្តិផោះតាងអញ្ចឹងដុតបរហើយនាំគ្នា500អ្នកអង្កត់អស់មកកណាត់មកកណាត់500ដុំមានណាលិចបច្ច័យកពុទ្ធដុតម៉ត់ណែងាប់ទៅនរោមសាទៅមកវិញហ្នឹងដោយសារបានធ្វើបន់ផងទេប៉ិនវាភ្លៀងផ្លត់មកពេលហ្នឹងអាភ័យតក់ស្លុតពេកទៅខ្លាចស្ដាច់យោតោះព្រោះបរិជ្ជាជ្រះថ្លាជាមួយបច្ចេកពុទ្ធហ្នឹងហើយខ្លួនឯងហ្នឹងទៅដុតដល់អញ្ចឹងខ្លាចស្ដាច់ហ្នឹងដឹងរឿងដល់អញ្ចឹងចុងក្រោយហ្នឹងសម្លាប់ហ្មងដុតបាត់ដុតបន្ថែមបានតោះហ្នឹងឯងដែលកាត់មកវិញហ្នឹងត្រូវដុតត្រូវនាងកណ្ដាលហ្នឹងកម្មវាឲ្យផលណាត្រូវនាងកណ្ដាលហ្នឹងដុតបានហ្នឹងដោយសារកម្មហ្នឹងឯងវាជាបច្ច័យនោះអានឹងចង់និយាយពីរឿងតោះកំហុសឃើញវាកើតឡើងពីចិត្តពីអារម្មណ៍ហ្នឹងទេវាកើតឡើងពីចិត្តពីអារម្មណ៍ទឹកអស់អញ្ចឹងបានថាកាលណាដែលយើងរក្សាចិត្តនឹងបានចិត្តនឹងគឺវានាំមកនៅសេចក្តីសុខស្ងប់ឲ្យយើងណាអញ្ចឹងបានថាចិត្តនេះវាជាប្រធានធម៌សម្រាប់ជីវិតយើងជាប្រចាំថ្ងៃដែរយើងគប្បីប្រយ័ត្នអញ្ចឹងការអប់រំទូលមានចិត្តរបស់យើងអាត្មាចង់និយាយអញ្ចឹងណាពេលដែលយើងអប់រំចិត្តយើងឃើញហើយអារម្មណ៍របស់យើងណាដែលជាអារម្មណ៍ល្អអារម្មណ៍ណាដែលជាអារម្មណ៍មិនល្អដែលជាសតិរលឹកខុសវង្វេងអានេះហើយដែលយើងត្រូវគិតត្រូវពិចារណាក្នុងសន្តានចិត្តរបស់យើងអញ្ចឹងឲ្យបានអាចិត្តណាដែលមិនល្អជាយាមលះចោលចិត្តណាដែលល្អខំប្រឹងចម្រើនហើយកិច្ចនៃការចម្រើនសមាធិនេះវាជាកិច្ចមួយដែលយើងបានបដិបត្តិទៅធ្វើឲ្យយើងមានសេចក្តីសុខចម្រើនកាលណាដែលយើងបានបដិបត្តិទៅហើយក៏វាជាខ្លឹមសារសម្រាប់ជីវិតរបស់យើងដែរព្រោះទឹកចិត្តរបស់យើងដែលហៅថាទីពឹងពិតប្រកបនេះគឺមានតែព្រះធម៌នឹងហើយជាទីពឹងជាឱសថជាថ្នាំព្យាបាលសេចក្តីទុក្ខទោសក្តៅក្រហល់ក្ហាយក៏ដូចជាកម្មពីវរិយរបស់យើងហើយការបដិបត្តិនេះយើងកុំលោភលន់ពេកបដិបត្តិតាមដំណើរទៅកុំបង្ខំកុំប្រឹងប៉ុន្តែព្យាយាមកុំប្រមាថប៉ុន្តែចង់និយាយថាកុំឲ្យបង្ខំជ្រុលពេកកាលណាបង្ខំជ្រុលពេកវាមិនដល់គោលដៅទេណាពាក្យចាស់ថាសឹមសឹមកុំបំបោលក្រែងមិនដល់ដោយបំណងណាតក់តក់ពេញបំពង់ឆុងឆុងកលាស់កហេតណាអញ្ចឹងចង់និយាយពីការបដិបត្តិទៅពេលខ្លះយើងចង់ការធေါ်ពេកចង់ឲ្យឆាប់ផុតទុកពេកគិតទៅពីខំប្រឹងអើយខំជ្រុលខ្លាំងពេកវាទៅប្រតិកម្មវិញទៅជាស្ទះខ្យល់ទៅជាទុកវេទនាយូរធ្វើអារម្មណ៍យើងធុញថប់ទៅវិញអញ្ចឹងទៅតាមដំណើរមជ្ឈមាបដិបត្តិដំណើរធម្មតាណាតិចព្រះមើលព្រះអង្គមិនត្រាស់ដឹងព្រះអង្គបដិបត្តិតឹងពេកព្រះអង្គ
ចម្រើនអាណាបានសតិហ្នឹងធ្វើទុក្ករកិរិយានៅឧរវេលនិគមនៅស្ទឹងនរញ្ញជរាព្រះអង្គដួលដេកនៅក្នុងផែនដីប្រើខ្យល់ហ្នឹងខ្លាំងពេកទៅដូចដាវដូចលំពេងចាក់ប្រហារព្រះអង្គអញ្ចឹងមុនត្រាស់ដឹងដំបងឡើយហ្នឹងមុនត្រាស់ដឹងព្រះអង្គរាវរកផ្លូវអស់ហើយតាំងពីឆាន់ចង្ហាន់រហូតដល់ព្រះអង្គអត់ចង្ហាន់ដំបងគិតថាអេមើលទៅមកពីឆាន់ចង្ហាន់ហើយបានឆាន់ចង្ហាន់ច្រើនហើយបានរោធមិនឃើញដល់អញ្ចឹងចាប់ផ្ដើមបថយអាហារបថយតាំងពីឆាន់មួយបាតតកលាស់បាតបថយពីកលាស់បាតតលកាតបាតបថយរហូតដល់មួយថ្ងៃឆាន់តែមួយក្របល្ងទេណាបថយរហូតបថយដល់គិតថាមកពីបរិភពទទួលចង្ហាន់ឆាន់ច្រើនពេកបានរោធមិនងាយឃើញណាវាធ្វើឲ្យចិត្តនឹងវាមិនស្ងប់ដល់អញ្ចឹងលោកអត់អាហារអត់រហូតតល់ស្គមរិញរៃដូចនិយាយយើងហៅថាឃើញគេធ្វើរូបសំណាក់សិតតែព្រះអង្គក្រងឆ្អឹងណាមានតែស្បែកដណ្ដប់ឆ្អឹងដែលចាស់ពីដើមថាព្រះសង្រួមហ្នឹងណាហ្នឹងហើយសង្រួមមែនតើហ្នឹងសង្រួមតល់ចង់សកុតទៅពេលហ្នឹងណាដល់ចឹងទៅព្រះអង្គដួលដេកលើផែនដីហ្នឹងដួលដេកលើផែនដីស្គមរិញរៃហោកំឡាំងកំហែងអត់មានហើយដល់តែធ្វើចម្រើនអាណាបាហ្នឹងព្រះអង្គលោកបង្ខំខ្យល់ឡើងខ្លាំងពេកដើម្បីចង់ឲ្យឆាប់ព្រះដឹងជាប្រពុតនោះដល់អញ្ចឹងដួលបកាច់ប្រកិននៅនឹងផែនថ្មនៅមាត់ស្ទឹងនរញ្ញជរាហ្នឹងរហូតដល់ទេវតាណាទេវតាឃើញរុកក៏ទេវតាហ្នឹងឃើញហើយតើមើលទៅឲ្យទៅថ្នាក់នេះមិនរស់ទេមិនទាន់បានព្រះដឹងផងអស់អាយុបាត់ហើយដល់អញ្ចឹងឃើញដួលដេកស្ដោកស្ដឹងលេងកំរើកលេងអីទេវតាអង្គមើលហោះទៅប្រាប់នាងសរិមហាមយាជាបីជាមេដាដែលកើតក្នុងឋានទសិដ្ឋហ្នឹងថាឥឡូវនឹងព្រះរាជបុត្រដួលដេកសកុតនៅផែនដីមាត់ស្ទឹងនរញ្ញជរាហើយចុះទៅមើលទៅបាននាងសរិមហាមយាចុះចាកពីឋានទសិដ្ឋមក3តកងពពោធិសត្វរបស់យើងណាបានតាំងហ្នឹងក៏មានបាត់ស្មូតឲ្យកូនពន្លកមាសម្ដាយហើយណាយល់ណានៅកូតាសោតបានណាតធរហ្នឹងណាយាយស្ដាប់ស្មូតឲ្យមានច្រើនណាស្ដាប់ទៅសង្វេគកន្លែងហ្នឹងរៀបរាប់ពីសេចក្តីទុក្ខលំបាកហ្នឹងបានព្រះអង្គក្រោយពីដួលដេកពេលហ្នឹងដូចស្ដេចស្ដុកស្ដឹងនៅពេលម្ដាយមករៀបរាប់ពីទុក្ខសោកមកបានភ្ញាក់ដឹងខ្លួនមកហើយក៏បានហាមឃាត់ម្ដាយហ្នឹងថាកូនមិនអីអីចឹងទៅតាមការបរិយាយរាយរាប់ចឹងទៅបាននាងសរិមហាមយាហ្នឹងត្រឡប់ទៅឋានតោះសັດវិញទៅបានព្រះអង្គលោកចាប់ផ្ដើមពិចារណាថាការដែលធ្វើដូចព្រះអង្គរហូតធ្វើខ្លាំងពេកហើយរហូតដល់អត់អាហារនេះវាមិនមែនជាផ្លូវនៃការត្រាស់ដឹងទេបានព្រះអង្គគិតថាអញ្ចឹងតថាគតត្រូវតែសោយចង្ហាន់តាមដំណើរធម្មតាវិញបានព្រះអង្គចាប់ផ្ដើមស្រង់ទឹកស្រង់អីហើយនិមន្តបណ្ឌបាតសោយចង្ហាន់តាមធម្មតាមានសាច់ឈាមឡើងមកមកល្មមហើយគ្រប់វសាទី6បានជាពេលវេលាដែលព្រះអង្គទៅគង់ក្រោមដើមជ្រៃទៅគង់ក្រោមដើមជ្រៃដែលជាទីចិត្តភូមិរបស់នាងសុជាតានាងសុជាតាគេថាបានបន់ស្រន់ដើមបជ្រៃកាលនៅក្មេងកុមារវ័យហ្នឹងបន់ស្រន់ដើមបជ្រៃថាកាលណាបើខ្ញុំធំពេញវ័យបើខ្ញុំមានប្តីសូមឲ្យមានប្តីមានឋានៈស្មើគ្នាហើយស្មោះស្មើចិត្តកំណត់នឹងគ្នាហើយបើសិនជាបានកូនសូមឲ្យបានកូនប្រុសមុនគេបើសិនជាបានដូចបំណងខ្ញុំនឹងមកថ្វាយគ្រឿងសក្ការៈដល់ដើមបជ្រៃហ្នឹង
ដល់តានាងធំដឹងក្តីមកក្រោយមកនាងក៏បានទៅជាប្រពន្ធរបស់កូនសទ្ធីហើយក្រោយមកនាងក៏បានកូនប្រុសដូចបំណងអញ្ចឹងដល់អញ្ចឹងទៅនាងហ្នឹងក៏រលឹកឃើញដល់ការបន់ស្រន់ណានេះគេថាលាបំណន់ណាពេលហ្នឹងនាងហ្នឹងក៏លាបំណន់ព្រោះកូនបំណងដែលចង់បានវាបានសម្រេចហើយដល់អញ្ចឹងដើម្បីលាបំណន់ក៏រៀបចំធ្វើនៅមធុបាយាគេថាបាយដំណើបមានលាយជាមួយនឹងទឹកដោះគោនិងគ្រឿងដល់ប៉និតគេថាឆ្ងាញ់ណាបាយហ្នឹងគេថាមធុបាយាហ្នឹងនៅពេលហ្នឹងក៏ឲ្យនាងធនអទាស័យទៅរៀបចំបោះជ្រះនៅក្រោមដើមបជ្រៃឲ្យហើយទៅនាងចំអិនមធុបាយាយកទៅថ្វាយដល់ដើមបជ្រៃដល់នាងធនអទាស័យហ៎នាងបណាទាស័យណានាងបណាទាស័យធ្វើដំណើរកាន់បោះកាន់ធុងកាន់អីទៅបោះក្រោមដើមបជ្រៃមិនតាន់ទៅដល់ឃើញប្រពុតព្រះអង្គគង់ក្រោមហ្នឹងប៉ុន្តែមិនស្គាល់តែប្រពុតទេឃើញព្រះអង្គគង់ក្រោមហ្នឹងមានពណ៌សម្បល់ស្អាតល្អសំគាល់ថាទេវតាមករងចាំទទួលបំណន់របស់នាងសជាតារត់វឹងមកប្រាប់ចៅហ្វាយនាយរបស់ខ្លួនវិញថាអូនាងហើយសັບឆាប់រូតធ្វើមធុបាយាទៅណោះទេវតាចាំរងចាំទទួលនៅក្រោមដើមបជ្រៃនាងនោះលឺតែអញ្ចឹងថាសប្បាយចិត្តណាស់រៀបចំបាយមធុបាយាហ្នឹងទៅហើយអស្ចារ្យណាស់ថ្ងៃហ្នឹងផ្អើលដល់ទេវតាមួយម៉ឺនលោកធាតដឹងថាថ្ងៃហ្នឹងប្រពុតត្រាស់ដឹងហ៎ហើយសកៈទេវរាជព្រមទាំងស្ដេចចតុលោកបាលមកជួយចំអិននៅមធុបាយាហ្នឹងដាក់សត្វអាហារទឹកក្នុងហ្នឹងដាក់សត្វអាហារទឹកក្នុងមធុបាយាហ្នឹងណាបាននាងសជាតាហ្នឹងចាន់រួចរាល់ហើយយកជើងពៀនមាសតម្លៃ1000កហបណៈយកមកដាក់ហើយក៏ទូលយកទៅថ្វាយដើមបជ្រៃទៅដល់ឃើញមិនដឹងថាជាពពោធិសត្វប្រសាមណៈគោដំឯអត់ទេមិនដឹងថាជាសធទ្ធទេសំគាល់ថាជាទេវតាដល់អញ្ចឹងទៅក៏ថ្វាយមធុបាយាហ្នឹងទៅព្រះពោធិសត្វព្រះអង្គសធទ្ធហ្នឹងក៏ទទួលសោយអញ្ចឹងទៅប៉ុន្តែមិនសោយព្រះអង្គទៅស្រង់ទឹកនៅស្ទឹងអណាមាសិនស្ទឹងនិរញ្ញរាសិនដល់អញ្ចឹងទៅក៏ព្រះអង្គរៀបចំឆាន់មកឆាន់ក្រោមដើមបជ្រៃវិញឆាន់អស់លោកពូតជា49ពំនូត49ពំនូតហើយមួយពំនូតហ្នឹងប៉ុនក្របថ្នោតយើងណា49ពំនូតច្រើនដែរណាគិតមើលទៅក្របថ្នោតចាមិនក្របថ្នោតយើងនេះអាក្របថ្នោតដែលយើងពុះហើយអាក្របថ្នោតខ្ចីខ្ចីយាយច្រើនយកមកធ្វើប្របធ្វើអីណាយាយប៉ុណ្ណឹងណាប៉ុណ្ណាហ្នឹងប្រហែលជា4ថ្នោត3ថ្នោតអីណា3ថ្នោតណាទៅតាមប្រភេទថ្នោតដែរណា3ថ្នោតថ្នោតតូចប៉ុន្តែប្រហែល3ថ្នោតយើងប៉ាន់ប៉ុណ្ណឹងដែលពុះចេញមកហ្នឹងដែលយើងឃើញចំណាំនៅខាងកងចាំដុំស្គុនរបស់លោកណាគេទូលមកទាំងជុំកាប់គេដាក់ថ្នោតអាហ្នឹងមកកាប់ស្រស់មកហ្មងឲ្យយើងកំងប៉ុណ្ណាគេកាប់ដាក់49ពំនូតហើយព្រះអង្គឆាន់តែម្ដងហ្នឹងណា49ពំនូតហ្នឹងណាយើងគិតមើល49ពំនូតល្មមមកចង់មកបាតហ្នឹងដូចជា2បាតអីណាមើលទៅ2បាតណា49ពំនូតហ្នឹងច្រើនណាស់ណាប៉ុណ្ណឹងយើងគិតមើលច្រើនណាស់49ពំនូតប៉ុនក្របថ្នោតព្រះអង្គលោកសោយម្ដងអស់រួចរាល់ហើយក៏ព្រះអង្គយកជើងពៀនមាសហ្នឹងយកទៅបណ្ដែតទឹកយកទៅបណ្ដែតទឹកហើយព្រះអង្គអធិដ្ឋានថាបើថ្ងៃហ្នឹងតថាគតប្រកាសច្បាស់ថានឹងបានប្រះដឹងទៅជាប្រពុតមែនសូមឲ្យជើងពៀនហ្នឹងអាភិជនៈហ្នឹងសូមឲ្យអណ្ដែតច្រាស់ទឹកខ្សែទឹកដែលហូរបណ្ដោយហ្នឹងមិនឲ្យទៅបណ្ដោយទេហូរបច្រាស់មកវិញ
ឲ្យឲ្យជើងពានហ្នឹងណាដល់អញ្ចឹងព្រះអង្គក៏និមន្តចុះទៅក្នុងស្ទឹងហ្នឹងក៏ព្រះអង្គបណ្ដែតបណ្ដែតទៅភៀចហ្នឹងអណ្ដែតទៅច្រាស់ទឹកមែនអណ្ដែតទៅច្រាស់ទឹកផុតពីខ្សែទឹកទៅក៏លិចទៅដល់តែលិចទៅតើទៅជាមួយនឹងភៀចភៀចជាអ្នករបស់ប្រពុត4ព្រះអង្គ3ព្រះអង្គខាងដើមប្រកបកសានធោកោណាកមនោនកសបោទៅចូលត្រោពីខាងក្រោមអ្នកទៅចូលត្រោពីខាងក្រោមខាងក្រោមភៀចជាអ្នកប្រពុតពីបរាណហ្នឹងលន់សូតាក្រើងនិយាយពីនេករាជដែលនៅឋានបច្ចុងនេកភញឡើងក្រាក់យីឬលន់សំឡេងអីអញ្ចេះដល់ភញពិចារណាអូថ្ងៃហ្នឹងប្រពុតបានត្រាស់មួយអង្គហើយមិនសល់មិញទៅបានត្រាស់មួយថ្ងៃនេះបានត្រាស់មួយទៀតហើយនេកនេកនេកហ្នឹងដេកម្ដងប្រពុតត្រាស់ម្ងនេះដេកដេកយកមែនទេដេកម្ដងភញឡើងប្រពុតត្រាស់មួយដេកម្ដងភញឡើងត្រាស់មួយទៀតអូថ្ងៃនេះប្រពុតត្រាស់មួយអង្គទៀតហើយបានជាគម្រប់4ព្រះអង្គហើយនេះដេកចាំអាចាស់ចាស់ថាអ្នកដេកច្រើនដេកក្រភញសិតតែសិតតែខ្សែស្រឡាយពោះហើយពោះថ្លាន់លូនក្រាបលូនក្រាបណោះមើលអាពោះថ្លាន់គេទឹមខ្ញុំមកប្រកេន2នោះថ្ងៃណាក៏ឃើញវាដេកដែរមែនទេនៅក្នុងទ្រុងណាអានេះមិនមែនចាំវាទេអានេះគេដោយសារគេចាប់បានតាមភូមិយកមកប្រគេននេះអា2ហ្នឹងណោះចាំបដអសន្ននេះចេញភាសាឲ្យប្រហែលយកទៅលេងក្នុងព្រៃហើយវាឲ្យវាមានសេរីភាពវាហើយនាំយកទៅប្រឡែងឲ្យมันទៅຕົកអីទេប៉ុន្តែយើងនេះប្រឡែងក្នុងស្រុកនេះពពកគេខ្វាយបាត់អញ្ចឹងຕົកចេញភាសាប្រហែលជានាំយកទៅប្រឡែងតាមព្រៃវាមិនដឹងរកព្រៃណាដែរឥឡូវព្រៃដូចមិនសូវសបោផងចាំមើលចេញភាសាដាក់ GPS មើលសិនត្រូវថ្លានក្នុងទៅចុះកន្លែងណាដើម្បីឲ្យវាមានសុវត្ថិភាពហើយដល់អញ្ចឹងទៅក៏ព្រះអង្គលោកដឹងថាថ្ងៃនេះថាគាត់បានត្រាស់ដឹងណាណាបានព្រះអង្គលោកយាងយាងទៅទៅក្រោមពោធិព្រឹក្សទៅដល់ជួបអានឹងនិយាយរឿងរ៉ាវហ្នឹងបន្តិចទៅជាណាដើម្បីឲ្យដឹងដំណើរនៃការបដិបត្តិព្រះធម៌ព្រះក៏ដូចជាយើងយល់ពីដំណើរនៃការបដិបត្តិហ្នឹងយាងទៅទៅជួបសោតិយព្រាមតាមផ្លូវហ្នឹងដែលច្រោតស្បូវផ្្លាំងហ្នឹងក៏ប្រគេនស្បូវផ្្លាំងប្រពុត8ក្តាប់បានព្រះអង្គយាងទៅទៅក្រមរំលឹកពោធិព្រឹក្សហ្នឹងទៅក្រាលក្រមរំលឹកពោធិព្រឹក្សហ្នឹងក្រាលពីទិសខាងលិចក៏មិនស្រួលទិសខាងត្បូងមិនស្រួលអង្គុយវាមិនសុខអង្គុយវាមិនត្រង់អង្គុយវាដូចវាអត់ត្រូវដល់តែទៅក្រាលបែរប្រភពទៅទិសខាងកើតអង្គុយទៅវាដូចសុខស្រួលដឹងថាកន្លែងនេះសំគួរសំគួរកន្លែងបដិបត្តិកន្លែងត្រាស់ដឹងណាដល់អញ្ចឹងទៅដូចយើងអង្គុយសមាធិហ្នឹងយើងដឹងខ្លួនយើងតែនេះណាភ្នែនខ្លះរៀបទៅដូចអត់ស្រួលប៉ិនបើភ្នែនណាអង្គុយទៅស្ងប់ដាក់ទៅដូចជាសុខយោហ្មងប្រពុតហ្នឹងដូចគ្នាអញ្ចឹងដល់អញ្ចឹងទៅក៏ព្រះអង្គនៅថាទីនេះជាទីកន្លែងដែលតថាគតត្រាស់ដឹងឲ្យចំចិត្តផែនដីបានព្រះអង្គលោកគង់ទៅត្រាស់ដឹងមិននិយាយដល់មៀបចាញ់ទៀតទេអស់ម៉ោងហើយកាត់ខ្លីបន្តិចចឹងចោះណាច្រើនណារឿងរ៉ាវនេះគាត់ណាចង់និយាយចឹងហើយព្រះអង្គលើកភ្នែនហើយព្រះអង្គអធិដ្ឋានខ្លួនព្រះអង្គណាពេលហ្នឹងណាដល់តែពេលលើកភ្នែនលើស្បូវផ្្លាំងហ្នឹងទៅបលាំងពេជ្រកម្ពស់14ហត្ថផុសឡើងមករចនាមកបលាំងពេជ្រហើយបលាំងពេជ្រឥឡូវនៅឯណាហើយយាយទៅស្រុកឥណ្ឌាដូចមិនឃើញសោះគេលក់ទៅណាបាត់ហើយហើយទៅឯណាក៏ដាក់សារៈមន្ទីរឯម៉េចថាអត់ទេទៅឯណាក៏មិនទៅដែរ
បលាំងនេះកើតតែក្នុងសម័យកាលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងប៉ុណ្ណោះក្រោយពីព្រះអង្គត្រាស់ដឹងហើយបលាំងហ្នឹងក៏បាត់ទៅវិញដល់តរនេះអត់មានលើកយកទៅទុកឯណាសារមន្ទីរណាទេអត់ទេព្រោះបលាំងហ្នឹងអង្គុយបានតែប្រពុតទេក្រៅពីប្រពុតអង្គុយមិនបានទេតែអង្គុយដំក្បាលហើយអាវាំងស្រោយនរុហើយអត់បានទេណែអត់បានទេអញ្ចឹងហើយបលាំងហ្នឹងកើតសម្រាប់តែប្រពុតតែម្យ៉ាងទេហើយពីអស់ពីប្រពុតទៅគឺបលាំងហ្នឹងបាត់ទៅវិញហើយលឹបទៅបាត់វិញប្រពុតក្រោយមកទៀតបានផុសឡើងមកទៀតហ្នឹងអញ្ចឹងដល់អញ្ចឹងព្រះអង្គអធិដ្ឋានខ្លួនព្រះអង្គថាសាច់ក្តីឈាមក្តីសរសៃក្តីស្បែកក្តីភ្នែននេះក្តីអាត្មាអញបដិបត្តិសមាធិនេះបើកាលណាមិនបានត្រាស់ដឹងជាព្រះអរហន្តសម្មាសម្ពុទ្ធនៅក្នុងថ្ងៃហ្នឹងទេអាត្មាអញបូជាជីវិតមិនលាភ្នែននេះសុខចិត្តងប់នៅភ្នែនហ្នឹងហ្មងណែបើមិនបានត្រាស់ដឹងដាក់អធិដ្ឋានខ្លួនព្រះអង្គអាហ្នឹងហៅថាអធិដ្ឋានបារមីណាយល់ណាមែនដូចយើងឈឺបន្តិចទៅមួយឯងខ្ញុំសុំដាក់ចុះសិនហ្នឹងហើយចាំមករនពៀនអត់ទាន់ឃើញនៅអាឡ័យតែចឹងឈឺបន្តិចតិចហើយពិបាកអាងុយបន្តិចតិចដូចមិនស្រួលទេក៏តែមិនស្រួលក៏ពិបាកទៅដល់ថ្ងៃណាទៅរកជោគជ័យរនពៀនឃើញទេណាបងលោកដាក់អញ្ចឹងណាអញ្ចឹងមិនថាយាយយាយទេចង់បានសម្រេចធម៌ដល់តែដាក់ក្រិតខ្លួនឯងណាតែអញបើភ្នែនហ្នឹងអង្គុយបើមិនដល់មកអត់ខ្ចីទៅដាក់បើមិនបានស្ងប់ចិត្តមិនខ្ចីទៅដាក់មិនបានស្ងប់ខ្យល់អត់ខ្ចីទៅដាក់បើថាភ្នែនហ្នឹងវាចោះចាញ់ភ្នែនក្រូចដាក់ទៀតកុំរុះរើកុំអីស្អីបន្តិចខ្ញុំដូចឈឺជើងណាខ្ញុំដូចសុខភាពមិនសូវល្អអង្គុយមិនបានយូរទេអឺអាឡ័យតែអញ្ចឹងហ្នឹងងាយហើយនៅឯហ្នឹងទៅមកទៅមកឲ្យតតមកថាំងអញ្ចឹងចុះងាយអត់ទេទៅលេងលេងបានទេធរនេះដល់តែដាក់ក្រិតខ្លួនឯងខ្លាំងណាស់ណាបើកាខ្ញុំកណាអាត្មានឹងអង្គុយសមាធិថ្ងៃខ្លះចង់ស្រែកយំក៏មានដែរណាដាក់ចិត្តថាបើអញបើភ្នែនហ្នឹងបើមិនបានដល់ម៉ោងទេអត់ខ្ចីទៅដាក់ថ្ងៃខ្លះតើវាចុកជើងស្ពឹកលមូលតសៃដូចគេមូលជើងកាច់ពិបាកអញ្ចឹងណាថ្ងៃខ្លះហ្នឹងចុកណាស់នេះតែពេលយើងមិនទាន់បានណាមិនទាន់ស្ងប់ណាយាណាដល់តែដាក់ចិត្តណាស់ណាពេលខ្លះសឹងតែមកយកទៅភ្លឺអីអត់សឹងទាំងបានសឹងផងខំប្រឹងអង្គុយដើម្បីធ្វើម៉េចឲ្យវាផុតឲ្យវាស្ងប់មិនមែនធ្វើលេងលេងបានទេហើយអាយើងចុកបន្តិចបន្តិចហើយមកទៅខ្ញុំកើតទេខ្ញុំមកទៅមើលទៅគ្មាននិស័យសមាធិទេខ្ញុំមើលទៅឃើញអង្គុយពិបាកអញ្ចឹងខ្ញុំមើលទៅតស៊ូមិនបានទេខ្ញុំអឺតស៊ូមិនបាននៅទៀតទៅមានណាមាននិយាយខ្លះថាអញ្ចឹងខ្ញុំមកទៅគ្មាននិស័យជាមួយសមាធិទេលេងអង្គុយអីចឹងយូរម៉ោងអីចឹងខ្ញុំអង្គុយមិនបានទេអត់និស័យទេខ្ញុំអើតើអត់អង្គុយវាអត់និស័យហ្នឹងហើយគ្មានអីទៀតណែហើយចង់រួចຕົកចង់បានសក់ប៉ណ្ណាអត់ខំប្រឹងហើយធ្វើម៉េចកើតហើយដល់អញ្ចឹងទៅព្រះអង្គលោកដាក់អាញាខ្លួនលោកចឹងណាដល់អញ្ចឹងលោកចាប់ដើមចម្រើនសមាធិដល់ពេលហ្នឹងលោកចាប់ដើមសម្រួលខ្យល់ឡើងវិញឲ្យឈប់ប្រឹងដូចមុនហើយដំបូងប្រឹងណាបខំខ្យល់អាត្មាចង់និយាយទៅរឿងបខំខ្យល់ហ្នឹងដល់ពេលហ្នឹងព្រះអង្គលោកឈប់បខំហ่ะលោកអង្គុយតាមដំណើររៀបភ្នែនស្ទប់ត្រឹមត្រូវធម្មតាហើយព្រះអង្គថ្មិចភ្នែកហើយព្រះអង្គចាប់ដើមចម្រើនអាណាបានសតិកម្មដ្ឋានហ្នឹងចាប់ដើមសម្រួលខ្យល់ហ្នឹងឲ្យវាដំណើរការស្មើមិនលឿនមិនយឺតព្រះអង្គរកឃើញផ្លូវមជ្ឈិមាបដិបទាមិនលឿនមិនយឺតមិនយូរប្រមាណណាក្នុងរាត្រីបឋមយានហ្នឹងព្រះអង្គបានស្ងប់កាយស្ងប់ចិត្តរហូតដល់ការពលឺនៃកសិណកម្ម
នៅកសិនកម្មដ្ឋានរហូតកម្មដ្ឋាន40ហ្នឹងព្រះអង្គបានកើតបានចម្រើនហ្នឹងក្នុងរាត្រីបឋមយានហ្នឹងព្រះអង្គបានសម្ដែងនៅវិជាមួយដែលយើងហៅថាពពេនវាសានសតិវិជាកើតនៅបញ្ញាកើតឡើងហើយនៅពេលហ្នឹងភ្លឺស្វាងជាក់ច្បាស់ហើយព្រះអង្គឃើញអាចរលឹកជាតិកំណើតរបស់ព្រះអង្គឃើញថាតើវិជារលឹកជាតិកំណើតបានណាថាតើពពេនវាសានសតិវិជាដល់វិជាទី2ដល់រាត្រីមជ្ឈមយាមកណ្ដាលអាត្រៀតព្រះអង្គនៅតែចម្រើនអត់លាភ្នែនទេដល់រាត្រីកណ្ដាលអាត្រៀតព្រះអង្គបានសម្រេចនៅគុណធម៌មួយទៀតវិជាមួយទៀតហៅថាចតុបបាតញ្ញវិជាវិជាអាចដឹងពីការកើតនិងការស្លាប់របស់សត្វហៅចុតិបរិសន្ធិអ្នកកើតមកពីណាទៅឯណាមកឯណាមនុស្សសត្វព្រះអង្គមើលឃើញដឹងទាំងអស់ដោយទិព្វចក្ខុអ្នកកើតឡើងគេហៅថាចតុបបាតញ្ញវិជាវិជាអាចរលឹកដឹងពីការចុតិបរិសន្ធិរបស់សត្វទាំងឡាយបានទាំងខ្លួនព្រះអង្គទាំងសត្វដទៃដល់ព្រះអង្គមិនលាភ្នែនទៀតនៅតែចម្រើនរហូតដល់រាត្រីទី3ណារាត្រីទី3ព្រះអង្គបានសម្រេចនៅអាសវៈកយៈវិជាព្រះអង្គបានត្រាស់ដឹងទៅជាប្រពុតពេញបរិបូរហើយបាននៅពេលហ្នឹងឈប់ជានាមសធាត់ហើយទៅជានាមសមណកោកោដំទៅជាតួអង្គប្រពុតពេញបរិបូរព្រោះមានគុណធម៌ហើយណាត្រាស់ដឹងពិតប្រាកដអស់នៅអាសវៈកិលេសបានព្រះអង្គមិនលើនៅអភិសវាចាដបងគេហ៎ព្រះអង្គចាប់ផ្ដើមបន្លឺនៅវាចាណេកជាតិសង្សារังសទ្ធិវិសង្អនិពិសង្កអការังកវិសន្តោហ្នឹងព្រះអង្គថាជាតិកំណើតលែងមានទៀតហើយតណ្ហាទាំងឡាយព្រះអង្គបានកាច់ចោលហើយលះហើយចំណងនៃតណ្ហាឧបាទានអវិជ្ជាព្រះអង្គបានកោះចោលហើយមិនមានទៀតទេណែអស់ហើយណែអាហ្នឹងគេហៅថាជាបឋមពុទ្ធវចនៈណាណែវចនៈដែលជានិគមវចនៈដំបូងពេលដែលព្រះអង្គបានត្រាស់ដឹងអានេកជាតិហ្នឹងនឹងមុនគេបំផុតបានត្រាស់ដឹងហើយហ្នឹងបានព្រះអង្គនាំនៅសច្ចធម៌នេះដែលព្រះអង្គបានរកឃើញត្រាស់ដឹងដោយសេចក្តីពិតហ្នឹងត្រាស់ដឹងនៅសច្ចធម៌ហ្នឹង45ភាសាហ្នឹងខំប្រឹងដើរយាងសំដែងប្រោះបរិស័ទតែផ្លូវហ្នឹងហើយវាសក់វាចម្រើនផុតចាកទុកនេះហើយដល់តែយើងហោះថ្ងៃនេះមានខំប្រឹងធ្វើសមាធិតាមព្រះអីគិតតែពីនាំគ្នារៀនសូត្រសូត្ររៀនថាថាខ្ជិលធ្វើសមាធិនេះយូរយូរទៅអ្នកសមាធិពេលខ្លះគេថាអ្នកបែកឆ្វេងទៅទៀតទៅហើយតាមពិតទៅតាមពិតធម៌ដើមធម៌សមាធិហ្នឹងតើធម៌ព្រះហើយដល់យើងហោះថ្ងៃអត់រៀនធម៌សមាធិតាមព្រះទេរៀនតែសម្ដីព្រះយកតែចែកគ្នាសូត្រស្ដាប់ដូចចម្រៀងអញ្ចឹងគាត់តែជាងទៅព្រោះព្រោះឲ្យតែល្អតែស្ដាប់ទៅប៉ុន្តែការបដិបត្តិឲ្យកើតសភាវៈពិតអត់អញ្ចឹងហើយបានវាមិនសូវពលត្រូវធរនោះនឹងលើករឿងនឹងមកនឹងចង់បញ្ជាក់ថាការចម្រើននេះដល់តែយើងធ្វើចិត្តធ្វើអារម្មណ៍ណាស់ហើយយើងព្យាយាមឲ្យវាត្រូវតំណងដែរបានវាកើតគេនេះព្រះអង្គគាត់តែរាវរោគខុសផ្លូវអស់6ឆ្នាំគេនេះគាត់តែព្រះអង្គធ្វើខុសផ្លូវហ្នឹងហើយអញ្ចឹងចង់និយាយពីការដែលយើងរលឹកខុសនឹងការចម្រើនខុសហ្នឹងវានាំឲ្យយើងខុសផ្លូវខាតពេលវេលាខាតតថេខាតធម៌របស់យើងអញ្ចឹងហើយបានត្រូវព្យាយាមហើយរលឹកតម្កល់ចិត្តឲ្យបានត្រឹមត្រូវនៅក្នុងការចម្រើននៅក្នុងការបដិបត្តិក្នុងផ្លូវពធហ្នឹងណាទើបយើងបាននូវសេចក្តីសុខកាយសុខចិត្តរបស់យើងបានអញ្ចឹងការចម្រើនការបដិបត្តិនេះប្រឹងបន្ថែមបន្តិចណាយណាសល់ពេលស្អែកមួយថ្ងៃទៀតទេយើងណាយើងសល់ពេលស្អែកមួយថ្ងៃទៀតទេយើងចាប់ផ្ដើម goodbye ហើយណាលាគ្នាហើយ
អ្នកទៅឆ្ងាយទៅវិញហើយអ្នកនៅចិត្តរៀនបន្តអ្នកទៅឆ្ងាយមានពេលវេលាខ្លីវិលវិញហើយហើយព្រះអង្គបួសខ្លីណាបួសខ្លីទៅវិញហើយប៉ុន្តែមានពេលតែមកទៀតចោះមិនអីទេណាណាមិនមែនថាថាអញប៉ុណ្ណេះរួចខ្លួនហើយវឹងបាត់អត់ទេចឹងមានពេលមានវេលាតែពួកយើងនេះដែលនិយាយថាសេចក្តីល្អប្រៀបដូចជាការហូបបាយចឹងដែលខ្ញុំកណាត្មាតែងតែប្រៀបយើងហូបបាយរាល់ថ្ងៃឆ្អែតរាល់ថ្ងៃសេចក្តីល្អយើងក៏ធ្វើរាល់ថ្ងៃដែរមិនមែនធ្វើតែមួយថ្ងៃមួយខែមួយឆ្នាំគឺឈប់ទេអត់ទេគឺត្រូវតែធ្វើរាល់ថ្ងៃដែរព្រោះវាជាសេចក្តីសុខក្នុងជីវិតប្រចាំថ្ងៃរបស់យើងណែខំប្រឹងតែសារថ្ងៃនឹងមិនបានស្ងប់ថ្ងៃក្រោយទៀតថ្ងៃនឹងវគ្គនឹងមិនបានខំប្រឹងទៀតយូរយូរទៅវាបានហើយណែវាមិនមែនព្រៀមព្រៀមបានទេព្រោះយើងនេះវាប្រឡែងចិត្តប្រឡែងអារម្មណ៍នឹងវារាប់ជាតិមកហើយហើយមកតាំងពីកាលតរឥឡូវនេះរាប់ឆ្នាំហើយម្នាក់អាចទៅមកអប់រំមកដោះខាត់ចិត្តនេះវាមិនស្រួលប្រមាណទេណាដល់តែខំប្រឹងណែទៅអាចទៅរួចបាននឹងអញ្ចឹងប៉ណ្ណេះចោះសម្រាប់រាត្រីនេះយីណាអនុមោទនាចឹងយើងបញ្ចប់ចោះសម្រាប់រាត្រីនេះព្រោះយើងដល់ម៉ោងហើយណាចាំមិនបញ្ចប់ប្រគេនបុណ្យកសលកណាវិយលោកតាគ្រប់ផងដែលមានវត្តមាននៅក្នុងទីនេះក៏សូមឲ្យការជ្រះថ្លាការគ្រប់ប្រតិបត្តិនៅក្នុងសិលសមាធិបញ្ញាក៏សូមឲ្យបានរួចចាក់ទុកទោសកម្មពីវរាបាននៅសេចក្តីស្ងប់កាយស្ងប់ចិត្តសុខកាយសុខចិត្តហើយក៏សូមឧបនិស្ស័យនៃការបប្រតិបត្តិនេះតាំងនៅក្នុងកុសលធម៌រហូតដល់ទីបំផុតទុកគ្រប់ព្រះអង្គគ្រប់គ្នាណាអនុមោទនាហើយម្យ៉ាងទៀតបន់កុសលនេះក៏សូមចែកជូនដល់ពុទ្ធបរិស័ទប្រុសស្រីឆ្ងាយចិត្តទាំងអស់ទាំងក្នុងនិងក្រៅប្រទេសដល់អំណាចនៃសេចក្តីជ្រះថ្លានៅក្នុងកិច្ចបប្រតិបត្តិក៏ដូចជាតាមដែលតាមដានស្ដាប់ក៏ដូចជាការបានផ្ញើរដ្ឋវិការក្នុងការត្រួតត្រងមណ្ឌលវិបស្សនាតរៈព្រំដែនក្អមសំណល់កសាងសាលាធម្មសភាក្តីត្រួតត្រងវគ្គវិបស្សនាក្តីកសោមអ្នកទាំងអស់គ្នានៅទីឆ្ងាយចិត្តទាំងអស់ទទួលបានចំណែកនៃបុណ្យកុសលបាននូវសេចក្តីសុខសេចក្តីចម្រើនហើយបានភ្ជាប់ឧបនិស្ស័យលោកយាយលោកតាបានជាយាមបដិបត្តិធម៌ស្ងប់កាយស្ងប់ចិត្តយ៉ាងណាកសោមឲ្យពុទ្ធបរិស័ទឆ្ងាយចិត្តទាំងអស់បានភ្ជាប់ឧបនិស្ស័យនៃបុណ្យនេះបានសេចក្តីសុខកាយសប្បាយចិត្តហើយកសោមឲ្យបានសម្រេចធម៌ដល់ទីបំផុតទុកគ្រប់គ្នាផងដែរអនុមោទនាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុំសូមឲ្យជាសានបានសេចក្តីទុំទៅដែរដល់ហើយជាសានបានបីទៅដែរដល់ហើយនៅសេចក្តីសោកសូមឲ្យជាសានបានសេចក្តីសោកទៅហងតិចខ្ញុំសាងសំអត់សំអាងអនកាយវាចាសូមសុខសោភាពឆ្លងដាល់ត្រៃមហាពលគឺនិព្វានគ្រប់ជនគ្រប់ជាតិកុំឲ្យខ្ញុំឃ្លាតពីសិលនិងទានកំណត់ខ្ញុំកើតមគ្គផលជាស្ពានដល់ឋានថ្លៃថ្លាសូមជូនមគ្គផលចាំពោះទៅដល់មាតាបិតាគុណគ្រូពេជ្ឈាយាចាជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលកុសលកម្មការសូមសុខសេចក្តីសុខផលតុងសូមផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលនេះចូលជាផល
សម្រេចចូលជាបហលសម្រេចសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្យមុនីសម្ពុទ្ធត្រង់ត្រាស់ឋានៈទេសុខហាងពុំមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយអនុមោទនាចាំនិមន្តនឹងអញ្ជើញសម្រាប់ទាំងអស់គ្នាម៉ោង4ទៀបភ្លឺយើងបន្តកិច្ចបដិបត្តិបន្តទៀតចឹងទីត្រីនេះយើងប៉ុណ្ណេះចុះ